អង្គុយចុះអង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសកម្មភាពនៅថ្ងៃនេះជាថ្ងៃចុងក្រោយនៃការដំណើរការស្ដាប់សក្ខីកម្មនិងរបាយការណ៍របស់អ្នកជំនាញលើសម្បទាបញ្ញាស្មារតីរបស់ជនជាប់ចោតអ៊ីនធឺណិតក្នុងការចូលរួមសកម្មភាពហើយមុននឹងផ្ដល់វិធីការជូនទៅលោកស្រីចក្រមស៊ីវិលផាត់រៃដើម្បីសួរចំនួនពាក់ព័ន្ធទៅនឹងបញ្ហានេះចំពោះអ្នកជំនាញអង្គជំនះសូមសម្រេចទៅលើសំណើសុំរបស់តំណាងសហប្រញ្ញាកាលពីម្សិលមិញក្នុងការស្នើសុំឲ្យអង្គជំនះផ្ដល់នៅឯកសាររបស់អ្នកជំនាញគឺរបាយការណ៍របស់ជំនាញទៅលើបញ្ហាសម្បទានិងបញ្ញាស្មារតីរបស់ជនជាប់ចោតអ៊ីងឌីរិតដែលបានធ្វើតាំងពីដើមរហូតមកនៅក្នុងតំណមរឿង002ក្រោយបានពិភាក្សាគ្នាអង្គជំរះយល់ឃើញថាសំណើសុំរបស់តំណាងសហប្រញ្ញាចំពោះបញ្ហានេះមានលក្ខណៈសមស្របដែលមានលទ្ធភាពអាចប្រគល់នៅរបាយការណ៍មួយចំនួនរបស់អ្នកជំនាញជូនទៅលោកស្រីសាស្ត្រាចារ្យចកធីតាដោយមូលហេតុលោកស្រីមិនមែនជាសាក្សីធម្មតាទេគឺលោកស្រីជាសាស្ត្រាចារ្យវិជ្ជបណ្ឌិតដែលទទួលបន្ទុកក្នុងការពិនិត្យព្យាបាលថែទាំសុខភាពលោកស្រីអ៊ីងធឺណិតនៅក្នុងអំឡុងពេលចាប់ផ្ដើមពីពេលវេលានៃការដែលខាងការិយាល័យរដ្ឋបាលអង្គជំរះវិសាមញ្ញក្នុងតុលាការកម្ពុជាបានចុះកិច្ចសន្យាជាមួយនឹងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្នុងការពិនិត្យព្យាបាលថែទាំសុខភាពរបស់ជនជាប់ចោតនៅអវតកនេះហើយដូច្នេះហើយអង្គជំរះសម្រាប់យល់ព្រមផ្ដល់តាមដំណើរសុំនេះនៅឯកសារមួយចំនួនដូចខាងក្រោមនេះមួយគឺឯកសារ B29/1 របាយការណ៍អ្នកជំនាញលើលោកស្រីអ៊ីងធឺណិត2គឺឯកសារ B37/9/8 របាយការណ៍កសលវិច័យចិត្តសាស្ត្រលើលោកស្រីអ៊ីងធឺណិត3ឯកសារ E63/3/6.1 របាយការណ៍កសលវិច័យចិត្តសាស្ត្រពាក់ព័ន្ធនឹងលោកស្រីអ៊ីងធឺណិត4ឯកសារ E62/3/6 របាយការណ៍អ្នកជំនាញផ្នែកព្យាបាលមនុស្សចាស់របស់អ្នកស្រីអ៊ីងធឺណិតចុះថ្ងៃទី23ខែមិថុនាឆ្នាំ2011ដែលបានរៀបចំឡើងដើម្បីជាការឆ្លើយតបទៅនឹងដីកាចាត់តាំងអ្នកជំនាញរបស់អង្គជំនុំជម្រះសាលាដំបងតាមឯកសារ E63/3 5ឯកសារ E62/3/12 របាយការណ៍វិតម្លៃបន្ថែមពាក់ព័ន្ធនឹងលោកស្រីអ៊ីងធឺណិតអនុលោមតាមដីកាចាត់តាំងអ្នកជំនាញ E62/3 របស់អង្គជំនុំជម្រះសាលាដំបងចុះថ្ងៃទី4ខែមេសាឆ្នាំ2011ឯកសារទី6 E111/8 របាយការណ៍អ្នកជំនាញរៀបចំឡើងដើម្បីឆ្លើយតបទៅនឹងដីកាចាត់តាំងអ្នកជំនាញ E111 ចុះថ្ងៃទី23ខែសីហាឆ្នាំ2011របស់អង្គជំនុំជម្រះសាលាដំបង7ឯកសារ E138/1/7/12 របាយការណ៍នៃកម្មវិធីបណ្ដុះបណ្ដាលស្ដីពីការលើកកម្ពស់សតិបញ្ញាស្មារតីឲ្យលោកស្រីអ៊ីងធឺណិតដែលបានធ្វើនៅអវតកនិងឯកសារទី8គឺ E138/1/7/4 របាយការណ៍ទាក់ទងនឹងលោកស្រីអ៊ីងធឺណិតដាក់ជូនតាមសំណើរបស់អង្គជំរះសាលាដំបងចុះថ្ងៃទី6ខែមករាឆ្នាំ2012
ក្នុងការប្រគល់ឯកសារនេះអង្គជំរះប្រគល់ភារៈជូនទៅកលាមជីនៃអង្គជំរះសាលាដំបងក្នុងការសម្របសម្រួលនិងការផ្ដល់ជូនឯកសារទាំងនេះជូនទៅលោកស្រីសាស្ត្រាចារ្យច័កធីតាជាបន្តអង្គជំរះសូមផ្ដល់វិធីការជូនទៅលោកស្រីជាក្រុមស៊ីវិលខាត់រ៉ៃដើម្បីបន្តការតាំងសំណួរចំពោះក្រុមអ្នកជំនាញសូមជ័យលោកស្រីជាក្រុមខាត់រ៉ៃសូមអរគុណលោកប្រធានជាបឋមក្នុងនាមអង្គជំនុំជម្រះសាលាដំបងខ្ញុំសូមអរគុណចំពោះសេចក្តីអំណត់របស់លោកស្រីភីមសិលមិញដែលយើងបានចូលទៅដល់ចំណុចសំខាន់សំណួរសំខាន់ដែលតកតងទៅនឹងលោកស្រីវិជ្ជបណ្ឌិតច័កធីតាដែលជាគ្រូពេទ្យព្យាបាលលោកស្រីអេងធរិតនោះខ្ញុំសូមបញ្ជាក់ផងដែរថាទោះបីថាជាក់ស្ដែងតែគាត់មានជំនាញតុលាការក៏អញ្ជើញគាត់ក្នុងជាឋានៈជាសាក្សីដែលថាខុសពីលោកអ្នកជំនាញទាំង3ដែលថាតុលាការចាត់ទុកថាលោកជាអ្នកជំនាញហើយយើងនិយាយទៅកាន់គាត់សូមចាំថាត្រូវប្រើបច្ចេកទេសខុសគ្នាតកតងទៅនឹងគុណវុឌ្ឍិឬក៏ជំនាញរបស់គាត់កាលពីម្សិលមិញនោះថ្ងៃនេះខ្ញុំចង់ចាប់ផ្ដើមដោយសួរសំណួរទៅលោកទាំង3អំពីសំណួរមួយចំនួនដែលតកតងទៅនឹងផុសតាងរបស់លោកស្រីច័កធីតាកាលពីម្សិលមិញនោះគឺមានបញ្ហាមួយចំនួនដែលគាត់មានមតិខុសគ្នាពីទស្សនៈរបស់អ្នកជំនាញទាំង3នៅក្នុងរបាយការណ៍របស់លោកទាំង3នោះដែលចុះថ្ងៃទី30ខែសីហាខ្ញុំមិនប្រកាសថាតើលោកចង់ធ្វើយោបល់ឥឡូវនេះប្រាប់តុលាការក្នុងឋានៈជាអ្នកជំនាញឬក៏ប្រហែលក្រោយមកខ្ញុំនឹងសួរសំណួរបន្ថែមដែលអាចនឹងដែលខ្ញុំគិតថាអាចនឹងឲ្យមានការបំភ្លឺតើការធ្វើបែបនោះត្រឹមត្រូវលោកយល់ថាសមស្របដែរឬទេអ្នកជំនាញបាទ Yes Dr. Fazel បាទខ្ញុំហើយនឹងសាស្ត្រាចារ្យ Campbell ខ្ញុំនឹងធ្វើមតិមួយចំនួនទៅលើរបាយការណ៍និងផុសតាងដែលលោកស្រីវិជ្ជបណ្ឌិតច័កធីតាបានធ្វើជាក្រុមខាត់រ៉ៃសូមលោកចាប់ផ្ដើមពេលនេះDr. Fazel បានខ្ញុំសូមបញ្ជាក់ដោយសង្ខេបថាជាបឋមគឺយើងចង់សង្កត់ធ្ងន់ថារបាយការណ៍យើងពិនិត្យឃើញតកតងទៅនឹងអៀងធរិតនោះគឺថាដែលថាគាត់ជាមានអារម្មណ៍ល្អគឺញញឹមហើយសប្បាយចិត្តក្នុងការផ្ដល់សំណួរហើយយើងមិននិយាយអំពីប្រធានបទភេទនោះទេប៉ុន្តែនៅពេលដែលយើងឃើញថានៅក្នុងឱកាសមួយគាត់មានបញ្ហាក្នុងការជួបអ្នកយាមជាស្ត្រីគឺថាប៉ុន្តែក្រោយមកគឺថាក្នុងឱកាសទី2នេះគាត់ដូចមានការរាក់ទាក់ជាមួយនឹងមន្ត្រីស្រីគឺថារបាយការណ៍28ខែតុលាឆ្នាំ2011នោះគឺដុកទ័រច័កធីតានិយាយថាខ្ញុំសូមដកស្រង់ថាលោកស្រីអេងធរិតគឺមិននឹកឃើញអំពីការមិនចងចាំពីអ្វីៗថ្មីទេហើយលោកស្រីច័កធីតាក្នុងនិយាយបញ្ហាមួយដែលយើងបានសម្ភាសជាមួយគាត់ក៏ថាគាត់មិនចាំប្រធានបទអំពីការសន្ទនាក្រោយពី2-3នាទីក្រោយមកនោះនេះជាការយល់ឃើញរបស់យើងក៏ថានេះគឺមិនមែនជារឿងធម្មតាទេចំពោះលោកស្រីអៀងធរិតដែលមានអាយុបែបនេះហើយនេះវាជាកត្តាចង្ហុលបង្ហាញយ៉ាងហោចណាស់ក៏ជាការចុះខ្សោយសតិបញ្ញាកម្រិតមធ្យមដែរទី3យើងមានមតិយោបល់មួយចំនួននឹងតកតងទៅនឹងការធ្វើតេស្តហៅថា mini mental state examination MMSA គឺថាមានផ្នែកមួយនៃការធ្វើរោគវិនិច្ឆ័យ
ชีวิตที่ซะได้บานปราប៉ុន្តែផ្ទុយទៅវិញនោះគឺថាតាមការពិភាក្សាម្សិលមិញគឺថាយើងនឹងបញ្ជាក់យោបល់មួយចំនួនជាបឋមសាស្ត្រាចារ្យចតិដាបានប្រើបានចោលសំណួរមួយនៅក្នុងនោះដែលគេថាថ្ងៃនៅក្នុងសប្តាហ៍ហើយសំណួរនេះគឺជាសំណួរចាំបាច់នៅក្នុង MMSE ដែលថាជាលក្ខខណ្ឌតម្រូវនោះចំណុចទី2នៅក្នុង MMSE ដែលបានបកស្រាយបង្ហាញនោះគាត់បានបន្ថែមសំណួរដែលមិនស្ថិតនៅក្នុងប្រភេទតេស្តនេះទេឧទាហរណ៍គាត់អាចនិយាយថាប៊ិចហើយនឹងនាឡិកាដៃឡើងវិញហើយនេះមិននៅក្នុង MMSE គឺมันមានលក្ខខណ្ឌតម្រូវបែបនេះទេហើយចំណុចមួយទៀតជាចំណុចសំខាន់គាត់បានដកយកសំណួរផ្សេងមកជំនួសដោយសំណួររបស់គាត់មកបញ្ចូលដែលថាវាងាយស្រួលជាងសាមញ្ញជាងគឺជាឧទាហរណ៍មួយនោះគឺថាជានៅក្នុងការធ្វើតេស្ត MMSA នេះគឺថាឲ្យសួរឲ្យអ្នកជំងឺសរសេរប្រយោគមួយនោះគឺសាស្ត្រាចារ្យចតិដាននិយាយថាគាត់ថាអ៊ីនធឺណិតគាត់បានសរសេរឈ្មោះគ្រូពេទ្យហើយនេះมันវាមិនដូចគ្នាទៅនឹងការសរសេរប្រយោគទេការសរសេរឈ្មោះនេះមួយទៀតឧទាហរណ៍គឺថាសំណួរមួយដែលតាក់ទងទៅនឹងការចាំទីកន្លែងថាខេត្តណាដែលអ្នកកំពុងរស់នៅយើងអាចបដូរទៅថាជារដ្ឋជាខេត្តប៉ុន្តែសាស្ត្រាចារ្យឆក់ក៏បានប្រើសំណួរតាក់ទងទៅនឹងអ៊ីនធឺណិតតាក់ទងទៅនឹងកូនរបស់គាត់ទៅវិញនេះវាដូច្នេះថាបង្ហាញថាកូនរបស់គាត់នៅប៉ៃលិននៅក្នុងការយល់ឃើញរបស់យើងខ្ញុំគឺថាការចងចាំពីទីកន្លែងនោះគឺវាមិនតាក់ទងទៅនឹងកន្លែងហើយនឹងតំបន់ដែលគាត់កំពុងរស់នៅទេទៅជាខេត្តដែលកូនរបស់គាត់រស់នៅទៅវិញហើយចំណុចទី4ហើយជាយោបល់ចុងក្រោយដែលខ្ញុំចង់ជម្រាបនោះយើងមិនពិនិត្យឃើញថាមានភស្តុតាងនៅក្នុងរបាយការណ៍របស់សាស្ត្រាចារ្យចော့ដែលថាគាត់បន្ថែមលក្ខណៈវិនិច្ឆ័យដែលតាក់ទងទៅនឹងសមត្ថភាពឬក៏សម្បទាក្នុងការធ្វើការឆ្លើយតបនឹងការចោទប្រកាន់ឬការជំនុំជម្រះនោះទេនេះជាយោបល់ដែលខ្ញុំមានជម្រាបជូនតុលាការខ្ញុំនឹងផ្ដល់ឱកាសជូនសាស្ត្រាចារ្យ Campbell នឹងបន្ថែមទៅលើអ្វីដែលខ្ញុំបានលើកឡើងនេះដែរបើមានជាក្រុមខាត់រ៉ៃអញ្ចឹងសូមអនុញ្ញាតលោកសាស្ត្រាចារ្យ Campbell មានសេចក្តីបន្ថែមសាស្ត្រាចារ្យ Campbell សូមអរគុណលោកស្រីឆៅក្រមការវិនិច្ឆ័យនេះគឺវាតកតងទៅនឹងជំងឺវិកលចរិតគឺតកតងទៅនឹងតាមជំនាញគឺថាយើងឈានដល់ទៅតាមជាការវិតម្លៃរបស់យើងគឺខុសពីលទ្ធផលរបស់លោកស្រីចតិដាហើយយើងខ្ញុំចំណាយពេល30ឆ្នាំជាងតកតងទៅនឹងប្រើនោះគឺថាយើងមាន5ជំហានទី1គឺថាយើងសម្ភាសជាមួយអ្នកជំនួសហើយបើយើងឃើញថាការយល់ដឹងការចងចាំនៅចុះខ្សោយនៅក្នុងការវិតម្លៃរបស់យើងហើយយើងក៏ប្រើការសម្ភាសដំបូងនោះគឺដើម្បីស៊ីជម្រៅដែលវាមិនមែនជាលក្ខណៈជាតេស្តទេបាទតើតើការចងចាំហើយនេះជាចំណុចសំខាន់គឺថាអ្នកដែលមានជំងឺ dementia នោះគឺថាគាត់អាចយើងមើលទៅឃើញដូចជាធម្មតាប៉ុន្តែយើងស៊ីជម្រៅទៅបានយើងដឹងច្បាស់នៅពេលដែលយើងធ្វើជាមួយអ៊ីនធឺណិតយើងសួរអំពីក្រុមគ្រួសាររបស់គាត់យើងបានរកឃើញថាជាញឹកញាប់នោះគាត់មានបញ្ហាការចងចាំសមាជិកគ្រួសារឬគ្រួសារនៅក្នុងសភាពបច្ចុប្បន្ននេះ
ចំណុចសំខាន់ទី2នៅក្នុងការធ្វើរោគវិនិច្ឆ័យនេះគឺដើម្បីទទួលប្រវត្តិអ្នកដែលបានពិនិត្យព្យាបាលគាត់ជាយូរមកហើយនឹងអ្នកដែលពិនិត្យមើលគាត់រៀងរាល់ថ្ងៃហើយយើងមានគុណសម្បត្តិដែលថាយើងមានរបាយការណ៍ពីមុនយើងមានរបាយការណ៍ពីសាស្ត្រាចារ្យការសុនបណ្ណាតហើយនឹងដែលគាត់បានធ្វើការវិតម្លៃដុកទ័រ Brindit នៅក្នុងឆ្នាំ2009ដែលគាត់បានបញ្ជាក់ថាអៀងធរិតមានជំងឺ dementia ដំណាក់កាលដំបូងហើយយើងក៏បានពិភាក្សាជាមួយវិជ្ជបណ្ឌិតហើយនឹងអ្នកយាមដែលបានជួបអៀងធរិតរៀងរាល់ថ្ងៃហើយយើងកត់យកប្រវត្តិអំពីពួកគាត់ទាំងអស់ដោយដែលយើងខ្ញុំបានជម្រាបអញ្ចឹងគឺថាតកតងទៅនឹងអាកប្បកិរិយាហើយយើងក៏សួរអំពីបញ្ហាអំពីមុខងារការរៀបចំរបស់គាត់នោះហើយរបាយការណ៍ពីអ្នកយាមគឺថាមានការចុះខ្សោយខាងមុខងារសតិបញ្ញាការចងចាំជាដើមនោះហើយគាត់តែងតែហើយបាទគឺថាកប្បកិរិយាខុសពីធម្មតាគាត់ពាក់អាវទ្រនាប់2ជាន់ឬក៏ខោទ្រនាប់ច្រើនជាន់ជាដើមហើយយើងបានពួកអ្នកទាំងនោះក៏បានប្រាប់ថាគាត់ក៏មានរាកនោមខុសពីធម្មតាផងដែរដាក់សពុតដាក់ក្រែអីជាដើមនេះគឺជាការចុះខ្សោយខ្លាំងដំណាក់កាលទី3គឺធ្វើការពិនិត្យលើជាក់លាក់ថាតើមានជំងឺអីរាងកាយដែរឬទេហើយมันមានផុសតាងថាជំងឺរាងកាយដែលនាំឲ្យមានប៉ះពាល់ដល់សតិបញ្ញានោះទេហើយយើងប្រើដើម្បីកំណត់ថាតើមានលក្ខខណ្ឌផ្សេងទៀតដែលអាចបង្កឲ្យមានការចុះខ្សោយឬក៏ប៉ះពាល់ដល់ខួរក្បាលហើយក៏យើងមិនឃើញមានសញ្ញាទេដំណាក់កាលទី4គឺថាគឺការធ្វើតេស្តជាផ្លូវការយើងប្រើឧបករណ៍ជាស្តង់ដារគឺយើងប្រើតេស្ត MMSE បាទយើងប្រើដើម្បីវាយតម្លៃអំពីស្ថានភាពអំពីមុខងារសតិបញ្ញាអំពីការចុះខ្សោយសតិបញ្ញាផងដែរហើយđangកំណត់ថាតើមានការកែលម្អដែរទេឬក៏ថាតើវាចុះខ្សោយកាន់តែខ្លាំងដែរឬទេអំពីជំងឺនោះហើយក្នុងពេលមួយដែលគេបានពិនិត្យយើងត្រូវពិនិត្យមើលថាតើយើងពិនិត្យឃើញថាតើគាត់សហការហើយយើងពិនិត្យឃើញគ្រប់ពេលទាំងអស់គឺថាស្ថានភាពនោះកាន់តែស្ថានភាពរបស់គាត់កាន់តែចុះខ្សោយហើយយើងមិនបានយកសំណួរអ្វីមកជំនួសនឹងកម្មវត្ថុនៃតេស្តស្តង់ដារនេះទេចំណុចមួយទៀតនឹងក៏តកតងទៅនឹងការបញ្ជាក់ឈ្មោះប៊ិចហើយនឹងនាឡិកានោះពេលដុកទ័រចក្រដាមសិនមិញនេះគឺថារបាយការណ៍របស់ខ្ញុំកាលពីឆ្នាំ2001នោះគឺថាគាត់អាចស្គាល់ប៊ិចស្គាល់នាឡិកានឹងបានប៉ុន្តែនៅក្នុង MMST test នៅពេលនេះនោះគឺថាបង្ហាញពីការចុះខ្សោយជាលំដាប់ដូច្នេះហើយរបាយការណ៍ពីអ្នកផ្ដល់ការព្យាបាលខាងដោយចលនាឬក៏ព្យាបាលដោយវិជ្ជាជីវៈដូចគ្នាដែរគឺថាការចងចាំរបស់គាត់ចុះខ្សោយហើយបើយើងពិនិត្យមើលចៅក្រមខេត្តរាយខ្ញុំសួរថាខ្ញុំមិនចង់រំខានទេប៉ុន្តែខ្ញុំសូមរំលឹកលោកអ្នកជំនាញថាអ្វីដែលលោកនិយាយថាគឺថាមានការបកប្រែហើយនឹងបកទៅជាបារាំងសូមលោកនិយាយឲ្យបានយឺនហើយសូមឲ្យទុកបន្លោះរវាងប្រយោគដើម្បីយើងទាំងអស់គ្នាអាចស្ដាប់បានពីព្រោះថាការបកប្រែត្រូវប្រើពេលបន្តិចមុននឹងលោកចប់ក្រោយពីលោកចប់នោះបាទសាស្ត្រាចារ្យ Campbell សូមភ័យទោសខ្ញុំសូមបន្ថយល្បឿនចំណុចទី5នឹងគឺការពិនិត្យលើលទ្ធផលមន្ទីរពិសោធន៍គឺប្រព័ន្ធប្រសាទនៅក្នុងករណីអេងធរិតហើយយើងពិនិត្យមើល CT scan នៅក្នុងគោលបំណងនេះគឺมันកំណត់អំពីវិសាលភាពនៃជំងឺ dementia ទេគឺថាយើងចង់មើលថាតើមានអ្វីដែលអាចចូលរួមឲ្យមានការចុះខ្សោយខាងការចងចាំហើយលទ្ធផលវិទ្យាសាស្ត្រហើយនឹង CT scan ពីមន្ទីរពិសោធន៍នោះគឺมันមានអ្វីនោះទេគឺថាហាលជាកត្តាមួយដែលជាជំងឺ Alzheimer ដែលអាចនឹងចូលរួមឲ្យគាត់ចុះខ្សោយខាងសតិបញ្ញាយើងមិនមានចម្ងល់ទេនៅពេលដែលយើងបានជួបគាត់នោះគឺថាគឺមានការចុះខ្សោយ
អំពីមុខងារសតិបញ្ញារបស់គាត់នោះគឺយើងឃើញច្បាស់ថាអញ្ចឹងដែលថាមុខងារសតិបញ្ញារបស់គាត់នោះគឺមានលក្ខណៈស្រាលប៉ុន្តែវាចូលទៅដល់ស្ថានភាពមួយគឺមធ្យមនឹងទៅឈានទៅធ្ងន់ធ្ងរហើយមានសភាពកាន់តែចុះទៅផ្អែកតាមលទ្ធផលតេស្តជាផ្លូវការនោះហើយតកតងទៅនឹងមុខងារធ្វើសកម្មភាពរបស់គាត់ក៏កាន់តែចុះខ្សោយនោះដែរ Thank you ចៅក្រមខេត្តរ៉ៃសូមអរគុណតើមានអ្វីដែលលោកវេជ្ជបណ្ឌិតហួតលីណាលោកចង់បន្ថែមដែរឬទេនៅពេលនេះបាទអត់មានទេបាទ Thank you ជាក្រុមខណ្ឌរ៉ៃសូមអរគុណដូច្នេះខ្ញុំសូមថាលោកយល់ស្របទៅនឹងសេចក្តីសន្តានដែលអ្នកជំនាញផ្សេងទៀតបានធ្វើដែរឬទេបាទយល់ស្រប Thank you ចៅក្រមសូមអរគុណដូច្នេះត្រឡប់មកដោយសង្ខេបតកតងទៅនឹងសក្ខីកម្មរបស់លោកស្រីច័ន្ទធីតាកាលពីម្សិលមិញនោះលោកបាននិយាយបញ្ហា2ឬច្រើនដែលថាគាត់បានបញ្ជាក់ថាត្រូវធ្វើរបាយការណ៍ដោយសារថាគាត់មានទំនាក់ទំនងល្អជាមួយគាត់អញ្ចឹងហើយក៏សារថាលោកស្រីច័ន្ទធីតាជាវិជ្ជបណ្ឌិតស្ត្រីហើយអ្នកជំងឺក៏ស្រីអាចនឹងមានទំនាក់ទំនងល្អដូច្នេះខ្ញុំចង់និយាយអំពីបញ្ហាមួយចំនួនទៀតជាបឋមតើលោកគិតថាតើមានកត្តាវប្បធម៌ណាមួយដែលរារាំងសមត្ថភាពរបស់អស់លោកក្នុងការធ្វើការវិយតម្លៃអ្នកជំងឺខ្មែរជាពិសេសដុកទ័រ Fazel ហើយនិងសាស្ត្រាចារ្យ Campbell ពីព្រោះខ្ញុំកត់សម្គាល់ថានៅក្នុងបុគ្គលផ្សេងដែលមានមតិយោបល់ហើយអ្នកដែលចងក្រងរបាយការណ៍ផ្សេងទៀតសុទ្ធតែជាដុកទ័រឬក៏មន្ត្រីជាខ្មែរលើកលែងតែអ្នកជំនាញជាបាលតាមវិជ្ជាជីវៈនៅសិង្ហបុរីចង់សួរលោកថាតើមានកត្តាវប្បធម៌អ្វីមួយទេដែលរារាំងក្នុងការអនុវត្តការងារវិយតម្លៃរបស់លោកទាំងពីរនឹងទាំង3នឹងបាទឆ្លើយខ្ញុំយល់ឃើញថាការយល់ដឹងអំពីបញ្ហាវប្បធម៌គឺមានសារៈសំខាន់ណាស់ចំណុចនេះគឺជាហេតុផលមួយហើយដែលយើងបានពិចារណាប្រឹងប្រែងយ៉ាងច្រើនដើម្បីយកព័ត៌មានគុណសម្បត្តិគ្រប់គ្រាន់ពីបុគ្គលដែលចូលរួមក្នុងការថែទាំគាត់ជាយូរមកហើយបន្ថែមទៅលើនេះគឺវាមានសារៈសំខាន់ណាស់ដែលយើងមានខាងអ្នកចូលរួមជាមួយយើងជាជនជាតិខ្មែរហើយអាចឲ្យយើងធ្វើការបញ្ជាក់បំភ្លឺទៅលើចំណុចមួយចំនួនដែលយើងមិនយល់ចៅក្រមសូមអរគុណកាលពីម្សិលមិញលោកស្រីសាស្ត្រាចារ្យច័ន្ទធីតានិយាយថាដំណាក់កាលមុនជំងឺវិកលចរិតថាតើវាមានន័យយ៉ាងម៉េចដែរចំពោះចំណុចនេះចម្លើយលោកស្រីច័ន្ទធីតាគាត់ជាយាមធ្វើការបែងចែកការប្រែប្រួលរវាងជំងឺមួយដំណាក់កាលមុនវិកលចរិតការចុះខ្សោយសតិបញ្ញារបស់លោកស្រីអ៊ីងត្រឹតនោះវាមានលក្ខណៈមួយដែលឡែកការលទ្ធភាពរបស់គាត់ក្នុងការយកព័ត៌មានឲ្យបានលឿនហើយនឹងធ្វើការងារទៅលើពេលវេលាដែលគាត់ដាក់ចំពោះគាត់នោះគឺជាផុសតាងបង្ហាញយ៉ាងជាក់ស្ដែងចំពោះលោកស្រីអ៊ីនធឺណិតចំពោះយើងខ្ញុំគិតថាវាមិនពាក់ព័ន្ធទៅនឹងអាយុវ័យរបស់គាត់នោះទេដែលវាពាក់ព័ន្ធទៅនឹងការចុះខ្សោយសតិបញ្ញារបស់គាត់ដូច្នេះហើយវាបង្ហាញយ៉ាងច្បាស់ថាมันមានការចុះខ្សោយសតិបញ្ញាកម្រិតមធ្យមនោះទេប៉ុន្តែវាជាជំងឺវង្វេងវង្វាន់ស្មារតីដែលយើងហៅថា dementia ចៅក្រមចំណុចមួយដែលខ្ញុំចង់សួរលោកគឺពាក់ព័ន្ធទៅនឹងការឲ្យប្រើថ្នាំមុនពេលដែលមានការផ្លាស់ប្ដូរថ្មីទៅលើការវិនិច្ឆ័យរោគរបស់គាត់
ជាពិសេសទៅលើការប្រើប្រាស់ថ្នាំ Rivastamin លោកវិជ្ជបណ្ឌិតការសំណាតគឺបានធ្វើរបាយការណ៍ផងដែរហើយបន្ទាប់ពីបានពិចារណាទៅលើការចុះខ្សោយសតិបញ្ញារបស់គាត់ដោយសារបញ្ហាការវះកាត់នៅក្នុងខែវិច្ឆិកាឆ្នាំ2009យើងឃើញថាលោកស្រីអៀងធីរិតក្រោយពីការវះកាត់នៅឆ្នាំ2009ខែវិច្ឆិកានោះគឺគាត់ទទួលបានថ្នាំលេបសម្រាប់ការជួយទៅដល់សតិបញ្ញារបស់គាត់រួមទាំងរូបរាងកាយរបស់គាត់ជាការពិតលោកបានណែនាំឲ្យការកាត់បន្ថយឲ្យបានច្រើនជាពិសេសថ្នាំរងាប់អារម្មណ៍រងាប់ផ្លូវចិត្តនៅពេលដែលលោកធ្វើការប្រឹក្សានិងពិនិត្យទៅលើលោកស្រីអៀងធីរិតដូច្នេះសូមឲ្យលោកផ្ដល់ជាយោបល់ទៅលើចំណុចនេះជាពិសេសទូនាទីរបស់គ្រូពេទ្យព្យាបាលដែលថាគាត់មិនយល់ឃើញថាលោកស្រីអៀងធីរិតមានបញ្ហាចុះសតិបញ្ញានោះទេក៏ប៉ុន្តែគាត់បែរជាឲ្យប្រើថ្នាំធ្វើការរងាប់ផ្លូវចិត្តទៅដល់គាត់ទៅវិញទោះបីជាគាត់យល់ថាលោកស្រីអៀងធីរិតមិនមានជំងឺចុះខ្សោយសតិក៏ដោយចម្លើយចំណុចទី1ថ្នាំរងាប់អារម្មណ៍នេះគឺចាប់ផ្ដើមឲ្យគាត់លេបនៅប្រទេសថៃក្រោយតែពេលគាត់វះកាត់ខ្ញុំយល់ឃើញថាបញ្ហាដែលគាត់កើតឡើងនៅពេលនៅប្រទេសថៃនោះគឺការបង្វេញបង្វាន់មិនមែនបញ្ហាផ្លូវចិត្តនោះទេអ្នកដែលកើតជំងឺបង្វេញបង្វាន់ដំបូងនេះគឺគាត់មានការរវើរវាយជាពិសេសក្រោយពីគាត់ដែលមានការវះកាត់នៅពេលដែលខ្ញុំពិនិត្យមើលលោកស្រីអៀងធីរិតនោះខ្ញុំយល់ថាមិនចាំបាច់ប្រើថ្នាំរងាប់ផ្លូវចិត្តនោះទេហើយកាត់ចាពីនដែលគាត់បានលេបនោះគឺវាអាចប៉ះពាល់ទៅដល់មុខងារសតិបញ្ញារបស់លោកស្រីអៀងធីរិតចំពោះមនុស្សដែលកើតជំងឺ dementia គេអាចឲ្យប្រើថ្នាំរងាប់ផ្លូវចិត្តក៏ប៉ុន្តែប្រើប្រាស់ដោយប្រុងប្រយ័ត្នដោយសារតែវាផលប៉ះពាល់នោះវាអាចកើតឡើងធ្ងន់ធ្ងរនៅពេលដែលប្រើថ្នាំនេះចៅក្រមដូច្នេះលោកគឺជាគ្រូពេទ្យព្យាបាលហើយលោកបានឲ្យបញ្ឈប់ការប្រើប្រាស់ថ្នាំរងាប់ផ្លូវចិត្តចំពោះការដែលលោកគិតថាមិនឲ្យប្រើប្រាស់ថ្នាំទាំងអស់នោះយល់ថាគាត់មិនមានជំងឺ dementia នេះដែរឬទេ No I ចម្លើយខ្ញុំឃើញថាវាជាបញ្ហាមួយជាក់ស្ដែងនៅពេលដែលគាត់ធ្វើការលេបថ្នាំរងាប់ផ្លូវចិត្តដូច្នេះយើងត្រូវពិនិត្យមើលលើថ្នាំទាំងអស់នេះវិញដើម្បីឲ្យគាត់ឈប់លេបចំពោះខ្ញុំបើសិនជាខ្ញុំព្យាបាលគាត់នោះគឺខាងខ្ញុំត្រូវតែឲ្យគាត់បញ្ឈប់ការលេបថ្នាំរងាប់ផ្លូវចិត្តទាំងអស់នេះចៅក្រមចំណុចមួយទៀតចុងក្រោយដែលខ្ញុំចង់ឲ្យលោកផ្ដល់ជាយោបល់នោះកាលពីម្សិលមិញយើងបានពិនិត្យនិងសួរដេញដោលលោកស្រីចកធីតាជាពិសេសលើគុណវិធីរបស់គាត់ផ្នែកពេទ្យនិងផ្នែកវិកលវិទ្យាបទពិសោធន៍វិជ្ជាជីវៈរបស់គាត់ជាច្រើននៅក្នុងផ្នែកវិកលវិទ្យានេះគឺអាចជាបញ្ហាបកប្រែច្រឡំក៏ប៉ុន្តែខ្ញុំយល់ឃើញថាលោកស្រីចកធីតាគឺគាត់មិនបានទទួលការបណ្ដុះបណ្ដាលមួយដែលវាពេញលេញនោះទេដោយសារតែមានពេលមួយចំនួនគាត់មិនបានទទួលការបណ្ដុះបណ្ដាលទោះបីជាគាត់នោះមានការបញ្ជាក់ថាគាត់ជាសិស្សពូកែក៏ដោយក្នុងពេលដែលគាត់សិក្សាគាត់ទទួលបានការអប់រំនៅក្នុងទីក្រុងភ្នំពេញបន្ទាប់មកគាត់បានបន្តការសិក្សា2ឆ្នាំបន្ថែមទៀតហើយចំណុចនេះខ្ញុំមិនដឹងថាតើគាត់បំពេញគុណសម្បត្តិជាអ្នកវិកលវិទ្យានិងជាអ្នកផ្លូវចិត្តដែរឬក៏យ៉ាងណានោះទេតាមរយៈការសិក្សា2ឆ្នាំរបស់គាត់នោះចំពោះលោកនោះតើលោកយល់យ៉ាងម៉េចដែរទៅលើគុណវិធីរបស់លោកស្រីនោះខ្ញុំសូមយោបល់ទាំងពីលោកទាំង3នាក់ Well every ចម្លើយប្រទេសនីមួយៗវាមានប្រព័ន្ធអប់រំខុសៗគ្នាដូច្នេះក្នុងប្រទេសរបស់ខ្ញុំចាប់ផ្ដើមរៀនវិកលវិទ្យាលើកដំបូងក្នុងឆ្នាំ1995ពេញម៉ោងតែម្ដងហើយខ្ញុំក៏បាន
ធ្វើការភ្ជាប់ជាមួយនឹងពេទ្យខាងវិកលវិទ្យាផងដែរក្នុងពេលដែលខ្ញុំសិក្សានៅពេលដែលយើងធ្វើការសិក្សានិងធ្វើការងារផ្នែកវិកលវិទ្យានេះយើងធ្វើការវិភាគទៅលើជំងឺ dementia ហើយយើងរៀនថាតើយើងធ្វើត្រូវអនុវត្ត test ស្តង់ដារដូចយ៉ាងម៉េចនៅពេលដែលយើងធ្វើការពិនិត្យជាបាលហើយយើងក៏បានទៅពិនិត្យទៅលើបុគ្គលអ្នកជំងឺមួយចំនួនដែលមានជំងឺចុះខ្សោយតិបញ្ញាកម្រិតស្រាលផងដែរដូច្នេះហើយនៅពេលដែលខ្ញុំរៀននោះគេឲ្យយើងធ្វើការប្រឡងផងដែរពិនិត្យទៅលើអ្នកជំងឺនៅប្រទេសនៅចក្រភពអង់គ្លេសនោះគឺថាមានប្រជាជនអ្នកសិក្សាប្រហែលជា 50% គឺធ្លាក់ហើយខ្ញុំបានធ្វើការរៀនវគ្គជំនាញខាងផ្នែកវិកលវិទ្យារយៈពេល3ឆ្នាំផងដែរគឺជំនាញជាក់លាក់ហើយចំពោះការវិភាគទៅលើសមត្ថភាពរបស់យើងនៅទីនោះគឺថាគេធ្វើឡើងជារៀងរាល់ឆ្នាំដើម្បីអាចឲ្យយើងនោះទទួលការបណ្ដុះបណ្ដាលបន្ថែមដើម្បីឲ្យយើងនឹងអាចក្លាយទៅជាវិជ្ជបណ្ឌិតឬក៏គ្រូពេទ្យអ្នកជំនាញជាក់លាក់ហើយនៅពេលដែលមានការបណ្ដុះបណ្ដាលនេះដើម្បីឲ្យយើងអាចធ្វើទូនាទីនិងធ្វើការងារជាអ្នកជំនាញផងដែរនេះគឺជាករណីរបស់ខ្ញុំដែលខ្ញុំទទួលការអប់រំនៅទីនោះនៅក្នុងឆ្នាំ2003នោះគឺថាខ្ញុំបានទទួលការបណ្ដុះបណ្ដាលបាន8ឆ្នាំមកត្រឹមឆ្នាំ2003ជាពិសេសផ្នែកខាងវិកលវិទ្យានេះនៅចក្រភពអង់គ្លេសចៅក្រមសូមអរគុណលោកវិជ្ជបណ្ឌិតហ៊ុនលីណាតើលោកអាចជួយពន្យល់ទេទៅលើគុណវិធីលក្ខណៈសម្បត្តិនៃការបណ្ដុះបណ្ដាលរបស់លោកពាក់ព័ន្ធទៅនឹងបញ្ហាវិកលវិទ្យានេះបាទខ្ញុំបាទចាប់ផ្ដើមសិក្សាផ្នែកវិកលវិទ្យានេះគឺនៅឆ្នាំ2005តាមពិតដំណើរការនៃការបណ្ដុះបណ្ដាលហ្នឹងគឺចាប់ពីឆ្នាំចុងឆ្នាំ1994តែ formal course គឺចាប់ផ្ដើមនៅដើមឆ្នាំ1995ដែលបណ្ដុះបណ្ដាលដោយសាកលវិទ្យាល័យអូស្ឡូហើយសាកលវិទ្យាល័យអូស្ឡូនេះបានអញ្ជើញសាស្ត្រាចារ្យល្បីក្នុងពិភពលោកមកបង្រៀនយើងខ្ញុំនៅទីក្រុងភ្នំពេញហើយរៀននោះគឺរៀនជាភាសាអង់គ្លេសជាភាសាអង់គ្លេសហើយ professor ដែលល្បីគឺជា professor ដែលធ្លាប់សរសេរជាសៀវភៅដូចជា professor Lee Mark ដែលជា former world psychiatric president she's Hong Kong andមាន professor Deva គាត់ជា former president of world psychiatric rehabilitation មាន professor Westermeyer from Minnesota នៅប្រទេសអាមេរិកដូចជា professor Sydney Block នៅអូស្ត្រាលីគាត់ជា reader របស់ journal របស់អូស្ត្រាលីហើយមាន professor ច្រើនទៀតដែលគាត់សរសេរសៀវភៅសម្រាប់អង្គការសុខភាពពិភពលោកហើយគាត់បង្រៀនជាភាសាអង់គ្លេសប៉ុន្តែដោយខ្ញុំនៅពេលនោះភាសាអង់គ្លេសរបស់ខ្ញុំគ្រាន់បើជាងគេខ្ញុំអាចស្ដាប់បានច្រើនជាងគេហើយរហូតជាក់ស្ដែងគឺបន្ទាប់ពីរៀនបានក្នុងរយៈពេល3ឆ្នាំគឺខ្ញុំរៀនចប់នៅឆ្នាំ1997នៅចុងឆ្នាំប៉ុន្តែ formal graduation ceremony នោះគឺมันអាចធ្វើនៅពេលនោះបានទេដោយសារគ្រូពេទ្យនៅខាងសាកលវិទ្យាល័យអូស្ឡូនោះគេចូលឆ្នាំដល់ពេលចូលឆ្នាំចុងឆ្នាំគឺ Christmas នោះដូច្នេះគេក៏ធ្វើ graduation ceremony នៅឆ្នាំដើមឆ្នាំ2008វិញហើយនៅពេលរៀននេះគឺថាមាន professor ច្រើនទៀតដែលខ្ញុំបានរៀបរាប់មិនខ្ញុំប្រហែលជាគិតថាមិនមានពេលអស់នឹងរៀបរាប់ទេ professor មកគ្រប់ continent ទាំងអស់ទាំងទ្វីបទាំង5ទាំងអស់សិតតែអ្នកល្បីទាំងអស់ហើយការដែលរៀននេះគឺថាគេរៀនគ្មានអ្នកបកប្រែទេហើយប៉ុន្តែខ្ញុំស្វែងយល់ខ្ញុំអាចយល់បានខ្ញុំដំបូងខ្ញុំថាអត់យល់ពីព្រោះថាការនៅរៀននៅសាលាពេទ្យក៏មានបរិញ្ញាខាងផ្នែកមុខជាសាកលវិទ្យាទេប៉ុន្តែខ្ញុំមានគំនិតមួយចង់រៀនព្រោះខ្ញុំធ្លាប់ដូចថាចង់រៀននៅមុខវិជ្ជាតាំងពីក្មេងមកចង់រៀនវិជ្ជាណាដែលគេលំបាកខ្ញុំចង់រៀនព្រោះថាខ្ញុំរៀនទេខ្ញុំរៀនបកាយខ្ញុំរៀនបានហើយមិត្តភ័ក្ដិខ្ញុំបានប្រាប់ថា
អ្នកឯងទៅរៀនមុខវិជ្ជាហ្នឹងប្រយ័ត្នខ្ញុំសូមនិយាយភាសាពាក្យសាមញ្ញទេតែពិតខ្ញុំជាពេទ្យមិនគួរនិយាយភាសាហ្នឹងទេគេថាអ្នកឯងរៀនព្យាបាលមនុស្សឈួតហ្នឹងប្រយ័ត្នឈួតខ្លួនឯងមិនតែខ្ញុំគិតថាដូចមិនអញ្ចឹងទេហើយក៏ខ្ញុំក៏រៀនទៅដំបូងហាក់ដូចជាវង្វេងមិនតែពីព្រោះថាការសិក្សាអំពីវិកលវិទ្យាគឺវាខុសពីការសិក្សាអំពីវិទ្យាសាស្ត្រក្នុងសាលាពេទ្យគេសិក្សាពីខ្លួនមនុស្សពីស្អីស្អីយើងហាក់ដូចជាមានអារម្មណ៍ថាយើងជាពេទ្យតែដល់ពេលសិក្សាពីសកលវិកលវិទ្យាគេសិក្សាអំពីសង្គមគេសិក្សាពីគ្រួសារគេសិក្សាអំពីអ្វីៗផ្សេងទៀតបរិស្ថានជុំវិញអីផ្សេងទៀតដែលហាក់ដូចជាធ្វើឲ្យខ្ញុំហាក់មានការភ្ញាក់ផ្អើលប៉ុន្តែដល់ពេលខ្ញុំរៀនប៉ុន្តែខ្ញុំគិតខ្លួនថាខ្ញុំជឿថាអ្វីដែលគេបង្រៀនសុទ្ធតែល្អហើយសំខាន់ដូច្នេះយើងត្រូវតែប្រឹងរៀនព្រោះខ្ញុំគិតឃើញថាដោយការដែលខ្ញុំរៀនវិទ្យាសាស្ត្រដំបូងនៅសាលាពេទ្យអញ្ចឹងចង់ធ្វើពេទ្យគឺថាដល់បើជាគេបរៀនថាជំងឺអីប្រើថ្នាំអីព្យាបាលអីអាហ្នឹងធ្វើពេទ្យដែរប៉ុន្តែហេតុអីបើទៅបរៀនពីកោសិកាគេបរៀនអីហាក់ដូចជាខ្ញុំវង្វេងណាស់ពេលហ្នឹងដូច្នេះខ្ញុំដោយសារមានគំនិតពីសាលាពេទ្យមកខ្ញុំគិតថាការដែលរៀនសាខាត្រីនេះក៏ប្រហែលជាអញ្ចឹងដូចគ្នាដូច្នេះខ្ញុំគិតថាអា basic អាដំបូងនេះគឺសំខាន់តែដូចខ្ញុំត្រូវតែខំប្រឹងស្វែងយល់ប៉ុន្តែដោយសំណាងល្អខ្ញុំនិយាយនេះគឺថានិយាយចំពោះខ្លួនឯងគឺថាខ្ញុំស្ដាប់បានទាំងអស់ខ្ញុំយល់ហើយក៏ខ្ញុំរៀននេះក៏ចេះតែប្រកែទៅហើយក៏ចប់ដល់ពេលរៀនចប់ទៅsupervisor នៅ training program ហ្នឹងនៅសាកលវិទ្យាល័យអូស្លូហ្នឹង Professor Edward Hoff ហ្នឹងក៏បដួចផ្ដើមចង់ឲ្យខ្ញុំរៀនបន្តនៅទៅបរទេសទៀតដោយឃើញថាខ្ញុំមានសក្តានុពលអាចនឹងរៀនបានហើយខ្ញុំក៏ចិត្តខ្ញុំនៅក្មេងខ្ញុំសប្បាយតែនឹងរៀនគឺគ្មានគិតថារៀនចប់ដើម្បីថាសំទោសខ្ញុំនិយាយបែបជាវប្បធម៌ខ្មែរថាយើងរៀនចប់យើងត្រូវរលុយចាំគ្រួសារប៉ុន្តែខ្ញុំសប្បាយនឹងរៀនគិតពីរៀនគេបបួលរឿងរៀនចង់រៀនទៀតខ្ញុំក៏ដាក់អាហារូបករណ៍នៅទៅរៀននៅអូស្ត្រាលីហើយអាហារូបករណ៍នេះគឺពិបាកនឹងយកព្រោះត្រូវទី1ត្រូវឆ្លងកាត់ការជ្រើសរើសនៅក្រសួងសុខាភិបាលដែលមានបេក្ខជនច្រើនណាស់ចង់បានអាហារូបករណ៍នេះគេឲ្យក្រសួងសុខាភិបាលតែ5កន្លែងទេហើយបេក្ខជនរាប់រយនាក់គេធ្វើតេស្តច្រើនណាស់ភាសាអង់គ្លេសគេធ្វើតេស្តស្អីច្រើនណាស់ហើយដែលមានអង្គការសុខភាពពិភពលោកជាអ្នកតាមដានការប្រឡងនោះខ្ញុំប្រឡងជាប់បន្ទាប់ពីជាប់ហើយគេបញ្ជូនខ្ញុំទៅ interview នៅស្ថានទូតអូស្ត្រាលីទៀតហើយក្នុងនោះមានធ្លាក់ខ្លះទៀតហើយដល់ទីបំផុតគេធ្វើតេស្តភាសាអង់គ្លេសទៀតខ្ញុំក៏ទាប់ទៀតគេថាធ្វើតេស្តច្រើនដំណាក់ណាគឺឆ្លងកាត់ខ្ញុំឆ្លងផុតរហូតហើយគេទីបំផុតគេឲ្យខ្ញុំចូលរៀនភាសាអង់គ្លេស1ឆ្នាំភាសាអង់គ្លេសគេហៅ academic English course គឺជាភាសាអង់គ្លេសបែបacademic មិនមែនជាភាសាអង់គ្លេសធម្មតាទេបើសិនរៀននេះដើម្បីធ្វើតេស្តត្រៀមធ្វើតេស្ត IELTS មានអក្សរពេញមានន័យថា International English Testing System IELTS ហើយគេតម្រូវឲ្យមានឲ្យបាន6កន្លះទើបអាចទៅរៀននៅសាកលវិទ្យាល័យយក Master Degree បានហើយខ្ញុំដល់ពេលប្រឡងបញ្ចប់ហ្នឹងគឺខ្ញុំបានបន្ទុក6កន្លះហើយប៉ុន្តែមុននឹងបានហ្នឹងខ្ញុំសុំទៅរៀននៅសាកលវិទ្យាល័យ Monash ហ្នឹងគេក៏គេ interview ខ្ញុំទៀតមុននឹងទទួលបានខ្ញុំទទួលគេមុនទទួល accept ខ្ញុំជានិស្សិតបរទេសតែទៅរៀននៅទីនោះហើយគេ professor ដែលទទួលមកគេ interview ខ្ញុំតាម telephone ខ្ញុំសួរថាតើខ្ញុំនឹងស័ក្តិសមជា candidate ទៅរៀននឹងសាលានឹងបានអត់ខ្ញុំ interview ហើយក៏ជាប់ហើយខ្ញុំខាងភាសាអង់គ្លេសក៏ជាប់ដូច្នេះហើយបានជាខ្ញុំអាចបានទទួលអាហារូបករណ៍ទៅរៀននៅប្រទេសអូស្ត្រាលីហើយ course ដែលខ្ញុំរៀននេះគឺជា course មួយដែលគេ design សម្រាប់វិជ្ជបណ្ឌិតអូស្ត្រាលីរៀន part time នោះ5ឆ្នាំប៉ុន្តែដោយសារខ្ញុំជានិស្សិតបរទេសគេមិនអោយរៀន5ឆ្នាំទេដោយសារវាចំណាយលុយអស់ច្រើនដោយសារមូលហេតុអីផ្សេងទៀតគឺថាគេអោយរៀនខ្ញុំទៅ2ឆ្នាំកន្លះហើយ course នេះគឺវា intense មែនតើប៉ុន្តែខ្ញុំរៀនបានដោយសារខ្ញុំមាន background ខ្ញុំធ្លាប់រៀនសាខាត្រីរួចហើយដូច្នេះខ្ញុំរៀនទៅខ្ញុំអាចរៀនបានចង់និយាយថាក្នុងវិជ្ជាជីវៈសាខាត្រីខ្ញុំរៀនបានច្រើនជាងគេផ្នែកហ្នឹងគឺបើតាមខ្ញុំដឹងផ្នែកខ្ញុំរៀនខ្ញុំសូមបញ្ជាក់ទៀតគឺអា course របស់ខ្ញុំគេហៅថា Master of Psychological Medicine ជា curative course ជាវគ្គសិក្សាមួយផ្នែកព្យាបាលតែម្ដងពីព្រោះមិត្តភ័ក្ដិខ្ញុំភាគច្រើនដែលគេទៅរៀននៅអូស្ត្រាលីនេះគេរៀនខាង preventive
គេរៀនអំពី Master of Public Health Master of Business Administration អញ្ចឹងគឺផ្នែកផ្សេងខាង preventive ទេខ្ញុំសំណាងល្អបានរៀនផ្នែក curative មានផ្នែកពិនិត្យព្យាបាលជំងឺតែម្ដងដូច្នេះខ្ញុំផ្នែក clinical skill ខាងផ្នែក psychiatry ខ្ញុំគិតថាខ្ញុំរៀនបានច្រើននេះគេខ្ញុំសូមថាខ្ញុំមិននិយាយអួតទេខ្ញុំនិយាយអ្វីដែលខ្ញុំបានឃើញព្រោះខ្ញុំមានសញ្ញាបត្រផ្នែកដុកវិជ្ជាបណ្ឌិតខ្ញុំមានសញ្ញាបត្រផ្នែកគ្រូពេទ្យឯកទេសវិកលវិទ្យាខ្ញុំមានសញ្ញាបត្រផ្នែកអនុបណ្ឌិតផ្នែកជំងឺផ្លូវចិត្តហើយមានមិត្តភក្តិខ្ញុំម្នាក់ទៀតគេរៀននៅ Sydney គឺគេរៀនឈ្មោះ course ដូចគ្នាគេ Master of Psychological Medicine ដែរប៉ុន្តែ course នោះគឺគេរៀនតែ2ឆ្នាំ part time គឺជា course ហ្នឹងគឺគេ design សម្រាប់ GP នៅអូស្ត្រាលីរៀនទេរៀនសម្រាប់ឲ្យមានជា notion ថាតើជំងឺផ្លូវចិត្តនឹងមានសញ្ញាមិនអីមិនទេដូច្នេះបើមិត្តភក្តិខ្ញុំគេរៀន full time គេរៀនតែ1ឆ្នាំហើយគេមកធ្វើ physics នៅស្រុកខ្មែរកន្លះឆ្នាំប៉ុន្តែ course ខ្ញុំគឺវា tough បន្តិចព្រោះជា course សម្រាប់ specialist ប៉ុន្តែខ្ញុំអាចរៀនបានដោយសារមាន background ហើយដូច្នេះហើយបានធ្វើឲ្យខ្ញុំនឹកឃើញថាគេចាំបាច់ត្រូវ interview ខ្ញុំពីអូស្ត្រាលីមកថាតើខ្ញុំនឹងវា suitable ជាមួយនឹងរៀនអត់ពីព្រោះការខ្ញុំទៅរៀនហ្នឹងគឺអត់មាននិស្សិតបរទេសទៅរៀនទេមានតែខ្ញុំម្នាក់ឯងរៀនជាមួយនឹងដុកទ័រអូស្ត្រាលីទាំងអស់បាទនេះសូមចាំបាទ Dr. Huat ចៅក្រមហូលេណាសូមអរគុណលោក Campbell ខ្ញុំដឹងហើយថាលោកមានវិជ្ជាជីវៈបទពិសោធន៍មួយវែងដូច្នេះហើយសូមឲ្យលោកធ្វើការបញ្ជាក់សង្ខេបឆ្លើយខ្ញុំនឹងនិយាយសង្ខេបក្រោយពេលដែលខ្ញុំទទួលការបញ្ចប់ការសិក្សាទៅលើផ្នែកនេះគឺខ្ញុំបានធ្វើការទទួលការបណ្ដុះបណ្ដាលទៅលើការព្យាបាលនៅមហាវិទ្យាល័យមួយបន្ទាប់មកខ្ញុំសិក្សាជំនាញទៅលើផ្នែកមនុស្សចាស់ហើយខ្ញុំទទួលការបណ្ដុះបណ្ដាលនៅប្រទេស Nova Zelanda និងប្រទេសអង់គ្លេសនិងប្រទេសកាណាដាបន្ទាប់មកខ្ញុំធ្វើជាអ្នកជំនាញនៅប្រទេស Nova Zelanda ខ្ញុំធ្វើការស្រាវជ្រាវដើម្បីទទួលយកថ្នាក់បណ្ឌិតចំណុចទាំងអស់នេះគឺរួមទាំងការសិក្សាអំពីជំងឺបញ្ហាវិកលវិទ្យាផងដែរបញ្ហាជំងឺវិកលចរិតហើយខ្ញុំទទួលការសិក្សាដែលវាពាក់ព័ន្ធទៅនឹងការងារព្យាបាលហើយ 50% គឺខ្ញុំធ្វើការបង្រៀននិងការសិក្សាស្រាវជ្រាវទៅលើផ្នែកមនុស្សចាស់ចៅក្រមសូមអរគុណច្រើនតែមានចំណុចណាផ្សេងដែលអស់លោកទាំង3នាក់ចង់ធ្វើការបន្ថែមពាក់ព័ន្ធទៅនឹងលោកស្រីសាស្ត្រាចារ្យចកធីតាជាពិសេសទៅលើការផ្ដល់ចម្លើយរបស់គាត់បើសិនអត់មានទេសូមកវីក្បាលទៅបានហើយចៅក្រមអត់មានទេដូច្នេះហើយគឺខ្ញុំសូមវិលត្រឡប់ទៅលើរបាយការណ៍របស់លោកចុះថ្ងៃទី30ខែសីហាវិញម្ដងលោកទាំងទាំងអស់គ្នាបានបញ្ជាក់ហើយថានៅក្នុងការធ្វើតេស្តគឺលោកបាននិយាយជាមួយនឹងបុគ្គលមួយចំនួនដែលធ្លាប់តាក់ទងនៅជិតស្និទ្ធជាមួយនឹងអ្នកជំងឺដែលក្នុងនោះរួមទាំងក្រុមគ្រួសាររបស់លោកស្រីអៀងធីរិតផងដែរស្វាមីរបស់គាត់រួមទាំងគ្រូពេទ្យព្យាបាលដទៃទៀតបន្ថែមទៅលើលោកស្រីចកធីតាហើយនឹងអ្នកយាមបុគ្គលិកយាមមន្ទីរឃុំឃាំងផងដែរដូច្នេះតើឲ្យលោកបញ្ជាក់ដោយខ្លីៗទេទៅលើលទ្ធផលដែលលោកបានទទួលព័ត៌មានពីអ្នកដែលនៅជិតស្និទ្ធទាំងអស់នោះប្រហែលជាលោកមិនចាំបាច់ធ្វើការលើកឡើងនៅចំណុចទាំងឡាយដែលលោកបានសរសេរបញ្ចូលរួចហើយនៅក្នុងរបាយការណ៍របស់លោកនោះទេ The information ចម្លើយព័ត៌មានដែលយើងទទួលបានប្រភពនានានោះគឺយើងបង្ហាញឲ្យយើងឃើញថាមានការចុះខ្សោយទៅនឹងមុខងារសតិបញ្ញាមុខងារដំណើរការរបស់គាត់ជាពិសេសទៅលើការចងចាំជាពិសេសទៅលើមុខងារធ្វើការងាររបស់គាត់ដែលដោយតែខ្ញុំបានបញ្ជាក់ហើយការដែលគាត់ជេរប្រតិចឬក៏សម្ដីការចំពោះអ្នកយាមនេះគឺវាមានការកើនឡើងហើយ
វាមានភាពមិនស៊ីសង្វាក់គ្នាហើយវាកាន់តែកើនឡើងពីពេលមួយទៅពេលមួយបន្ថែមទៅលើបញ្ហាសរសៃប្រសាទរបស់គាត់នោះគឺយើងឃើញមានការកើតឡើងជាដរាបហើយលោកស្រីអៀងចរិតនោះគេប្រាប់ថាគាត់មិនបានមានស្ថានភាពថេរនោះទេបញ្ហាអនាម័យក៏វាមានការកាន់តែអាក្រក់ឡើងដូច្នេះជារួមទៅគេយល់អ្នកទាំងអស់គ្នាយល់ឃើញថាមានការចុះខ្សោយទៅលើមុខងារបច្ចេកបញ្ញារបស់លោកស្រីអៀងធីរិតក្នុងរយៈពេលនេះចៅក្រមខ្ញុំជឿថាអ្នកព្យាបាលវិជ្ជាជីវៈប្រទេសសង្ខបុរីនោះគឺគាត់មកបណ្ដុះបណ្ដាលគ្រូពេទ្យនៅទីនេះដើម្បីធ្វើការព្យាយាមធ្វើការព្យាបាលវិជ្ជាជីវៈទៅដល់លោកស្រីអៀងធីរិតផងដែរហើយវិជ្ជាបណ្ឌិតប្រទេសសង្ខបុរីនោះក៏បានផ្ដល់យោបល់មួយចំនួនទៅដល់លោកដោយលោកមិនចាំបាច់ធ្វើការបញ្ជាក់ទៅលើតេស្ត MMSE ទេគឺតាមតេស្ត MMSE នេះគឺខាងគ្រូពេទ្យប្រទេសសង្ខបុរីក៏គេបានធ្វើដែរដូច្នេះតើលោកយល់យ៉ាងម៉េចដែរទៅលើយោបល់ដែលគេផ្ដល់ឲ្យពីខាងប្រទេសសង្ខបុរីនោះ Yes. ចម្លើយគ្រូពេទ្យប្រទេសសង្ខបុរីដែលជាអ្នកព្យាបាលវិជ្ជាជីវៈនោះគឺគាត់មានបទពិសោធន៍យ៉ាងច្រើនធ្វើការងារព្យាបាលទៅលើមនុស្សចាស់និងមនុស្សដែលចុះខ្សោយសតិបញ្ញាលោកបានបញ្ជាក់ថាលោកយល់ច្បាស់ថាលោកស្រីអៀងធីរិតនោះមានជំងឺចុះខ្សោយសតិបញ្ញាកម្រិតមធ្យមទៅកម្រិតធ្ងន់ហើយលោកបញ្ជាក់ថាលោកគាត់បានប្រើប្រាស់កម្មវិធីដើម្បីធ្វើការដាស់សតិរបស់លោកស្រីអៀងធីរិតហើយมันមានការប្រសើរឡើងចំពោះសតិបញ្ញារបស់លោកស្រីអៀងធីរិតនោះទេវិធានការតេស្តមួយដែលគាត់បានធ្វើឡើងនៅក្នុង MMSE នោះគឺគាត់បានធ្វើរយៈពេល3ខែហើយគាត់មិនឃើញមានការប្រែប្រួលបន្ទុកនោះទេបន្ទុកនោះគឺបានត្រឹមតែចន្លោះ12ទៅ14តែប៉ុណ្ណោះបន្ទុកចន្លោះនេះគឺវាទាបជាងបន្ទុកដែលយើងបានទទួលបានបន្ទុកដែលពេលដែលយើងធ្វើតេស្តនៅក្នុងឆ្នាំ2011ដូច្នេះការរកឃើញរបស់វិជ្ជបណ្ឌិតការព្យាបាលរបស់ប្រទេសសង្ខបុរីនោះគឺថាมันមានការប្រសើរឡើងផ្នែកចុះខ្សោយសតិបញ្ញារបស់លោកស្រីអៀងធីរិតនោះទេទោះបីជាគាត់បានធ្វើការបណ្ដុះបណ្ដាលបុគ្គលិកឲ្យព្យាបាលទៅលើជំងឺនេះផងដែរចៅក្រមចំណុចមួយដែលបានលើកឡើងគឺលទ្ធភាពរបស់លោកស្រីអៀងធីរិតនោះក្នុងការសរសេរនិងនិយាយភាសាក្រៅពីភាសាខ្មែរបុគ្គលមួយចំនួនអាចយល់ឃើញថានេះគឺជាការបង្ហាញថាបុគ្គលម្នាក់ហ្នឹងគាត់មានការគ្រប់គ្រងអាចមានការគ្រប់គ្រងចេះដឹងទៅលើលទ្ធភាពរបស់គាត់តើលោកដល់យោបល់យ៉ាងម៉េចទៅលើចំណុចនេះចម្លើយយើងធ្វើការងារឆ្លងតាមអ្នកបកប្រែនៅពេលដែលយើងជួបអៀងធីរិតមតិយោបល់ពីបុគ្គលិកអ្នកយាមនោះគឺថានិយាយភាសាអង់គ្លេសឬបារាំងនោះគឺវាមានតិចតួចណាស់យើងមិនយល់ថាបញ្ហាភាសានោះគឺវាជាការរារាំងទៅដល់លទ្ធភាពរបស់យើងក្នុងការធ្វើការវាយតម្លៃនោះទេចៅក្រមតើភាសានេះវាបង្ហាញអំពីការចុះខ្សោយនៃជំងឺសតិបញ្ញារបស់គាត់ហើយអាចคล้ายទៅជាវិកលវិទ្យាវិកលចរិតដែរឬទេលោកស្រីអៀងចរិតនោះគឺបានរក្សាជំនាញរបស់គាត់ហើយគាត់នៅតែចេះភាសាខ្លះៗនេះដដែលចៅក្រមទូចដែលលោកបានបញ្ជាក់នៅក្នុងរបាយការណ៍របស់គាត់លោកបាននិយាយអំពីការផ្ចង់អារម្មណ៍របស់លោកស្រីអៀងចរិតគាត់អាចផ្ចង់អារម្មណ៍បានហើយគាត់មិនហត់នោះទេតើលោកយល់យ៉ាងម៉េចនៅក្នុងរបាយការណ៍របស់គាត់របស់លោកបានធ្វើការវិភាគទៅលើវាតម្លៃទៅលើបញ្ហាសុខភាពសតិបញ្ញារបស់គាត់ដែរឬទេចម្លើយវាបានបង្ហាញជាបទដំបូងនោះឲ្យយើងឃើញថាมันមានជំងឺខាងផ្លូវកាយចំពោះគាត់នោះទេចំណុចទី2ខ្ញុំគិតថាវាសំខាន់ណាស់ដែលយើងបញ្ជាក់បំភ្លឺថាយើងមិនធ្វើតេស្តនៅពេលដែលលោកស្រីអៀងធីរិតនោះគាត់ហត់ហេវឬក៏គាត់មិនអាចផ្ចង់អារម្មណ៍បាននោះទេ
ឬក៏នៅពេលដែលគាត់អស់កម្លាំងតែម្ដងនោះឡើយចំណុចទី3ខ្ញុំមិនគិតថាវាពាក់ព័ន្ធចំពោះការធ្វើរោគវិនិច្ឆ័យដែលយើងបានធ្វើឡើងនោះឡើយដោយសារតែការអាចចង់អារម្មណ៍និងការយកចិត្តទុកដាក់ក្នុងរយៈពេលដែលយើងធ្វើសម្ភាសនោះគឺវាខុសគ្នាពីការចងចាំដែលវាជាលក្ខណៈវិនិច្ឆ័យក្នុងការធ្វើរោគវិនិច្ឆ័យតែយើងត្រូវធ្វើលម្អិតនោះដូច្នេះហើយយើងឃើញថាវាមានកម្រិតនិងលក្ខណៈខុសគ្នាដែលយើងត្រូវពិចារណាទៅលើចំណុចមួយក៏ប៉ុន្តែយ៉ាងណាក៏ដោយនៅពេលដែលយើងពិចារណាទៅលើការចងចាំរយៈពេលខ្លីរយៈពេលវែងនោះគឺយើងត្រូវពិនិត្យមើលទៅលើផ្នែកមួយផ្សេងដែលយើងត្រូវពិចារណាទៅលើការវិនិច្ឆ័យការគ្រប់គ្រងទៅលើលទ្ធភាពរបស់គាត់ចៅក្រមនៅក្នុងករណីដែលបុគ្គលណាម្នាក់គាត់មានជំងឺខាងផ្នែកសតិបញ្ញានោះគឺពេលខ្លះទៅយើងមិនអាចថាគាត់ធ្វើពុតជាឈឺឬក៏ធ្វើជាមានបញ្ហាជំងឺនេះទេតែអញ្ចឹងដែរឬទេយើងឃើញថាមានករណីមួយចំនួនដែលគេនិយាយថាលោកស្រីអ៊ីនធឺណិតនោះអាចធ្វើជាឈឺដើម្បីជៀសវាងកុំឲ្យគេចាប់គាត់យកមកកាត់ទោសនេះជាបញ្ហាមួយធ្ងន់ធ្ងរណាស់តើលោកអាចពន្យល់បន្ថែមថាតើលោកស្រីអ៊ីនធឺណិតនោះធ្វើពុតជាឈឺដែរឬទេចម្លើយយើងប្រយ័ត្នណាស់ចំពោះចំណុចនេះយើងដឹងចំពោះចំណុចនេះក្នុងពេលដែលយើងធ្វើតេស្តយើងមិនឃើញសញ្ញាបញ្ជាក់ណាមួយដែលថាគាត់ធ្វើការបន្លំទៅលើសំណួរដែលគាត់មិនអាចឆ្លើយនោះទេនៅចំណុចចុងក្រោយនៅពេលដែលយើងធ្វើតេស្តមួយដែលដកលេខ7នោះគឺគាត់មិនអាចដកពី72ទៅដល់លេខ75នោះទេដូច្នេះហើយគាត់អាចដកត្រឹមតែ79តែប៉ុណ្ណោះដូច្នេះវាមិនមែនជាការដែលគាត់ធ្វើពុតនោះឡើយអកប្បកិរិយារបស់គាត់និងមុខនេតិដំណើរការរបស់គាត់វាមានការចុះខ្សោយហើយវាស្របទៅនឹងអ្វីដែលយើងបានពិនិត្យឃើញពេលដែលយើងធ្វើវិនិច្ឆ័យការពីលើកមុនដូច្នេះហើយគឺមិនអាចថាគាត់នឹងធ្វើពុតអញ្ចឹងក្នុងរយៈពេលយូរដូច្នេះនោះឡើយសំណួរដើម្បីឲ្យភ្លឺច្បាស់ខ្ញុំចង់ឲ្យលោកបញ្ជាក់អ្វីដែលលោកបាននិយាយនៅក្នុងផ្នែកមួយនៃរបាយការណ៍របស់លោកដែលលោកនិយាយថាលោកប្រុងប្រយ័ត្នអំពីការធ្វើតេស្តដក7របស់ Struga នោះជាលក្ខខណ្ឌវិនិច្ឆ័យហើយតាមដាននៅក្នុងកំណត់មួយនេះគឺជាការវាយតម្លៃដែលលោកបានធ្វើដូចពីមុនដែរនៅពេលដែលលោកធ្វើការវាយតម្លៃគាត់នោះអញ្ចឹងហើយដើម្បីរកឃើញពីសមត្ថភាពក្នុងការឆ្លើយនឹងបទចោទហើយនឹងយល់ពីដំណើរការនីតិវិធីយល់អំពីភស្តុតាងជាលម្អិតហើយឲ្យគាត់អាចណែនាំមេធាវីហើយគាត់យល់ពីផលវិបាកនៃនីតិវិធីហើយនឹងលទ្ធភាពរបស់គាត់ក្នុងការធ្វើសក្ខីកម្មខ្ញុំគិតថាមានសំណើមួយចំនួនដែលតកតងទៅនឹងកិច្ចការចុងក្រោយដែលថាលោកមិនយល់ទាំងស្រុងហើយមិនអាចបកស្រាយលក្ខណៈវិនិច្ឆ័យទាំងស្រុងចំណុចមួយនោះគឺនិយាយអំពីថាសហព្រាអាជ្ញាធ្វើសេចក្តីសន្និដ្ឋានថាតើជនជាប់ចោទមានកម្រិតយល់ដឹងគ្រប់គ្រាន់ឬមិនគ្រប់គ្រាន់ក្នុងការយល់ដំណើរការនីតិវិធីមិនក៏បីបកស្រាយថាមិនក៏បីបកស្រាយថាជាការយល់ដំណើរការនីតិវិធីក្នុងរបៀបមួយលម្អិតនិងជ្រាលជ្រៅមតិយោបល់ការសម្ដែងមតិយោបល់លើបញ្ហាផ្សេងៗនឹងគឺលទ្ធភាពយល់អំពីការចោទប្រកាន់ទូនាទីរបស់ភាគីហើយនឹង
ទួនទីរបស់ដំណើរការទេពថាតើការបកស្រាយរបស់គាត់ត្រឹមត្រូវឬអត់អញ្ចឹងហើយតើវាខុសគ្នាអ្វីតកតងទៅនឹងការពិចារណាលក្ខណៈវិនិច្ឆ័យជាក់លាក់នេះចម្លើយទេខ្ញុំមិនគិតដូច្នោះទេបញ្ហាខ្ញុំគិតថាគឺនិយាយអំពីលទ្ធភាពសមត្ថភាពក្នុងការតាមដាននីតិវិធីហើយនឹងដែលហេតុថាការចុះខ្សោយនៅការចងចាំគឺការចងចាំរឿងរ៉ាវថ្មីហើយលទ្ធភាពក្នុងការថ្លឹងថ្លែងព័ត៌មាននៅក្នុងពេលគាត់ស្ដាប់នីតិវិធីហើយដើម្បីឲ្យគាត់ធ្វើសម្ដែងយោបល់ខ្ញុំបាននិយាយជាមួយគាត់អំពីក្រុមមេធាវីរបស់គាត់ហើយបើយើងចង់និយមន័យទៅលំទលាយអំពីលក្ខណៈវិនិច្ឆ័យនេះខ្ញុំយល់ឃើញថាមានគាត់មានបញ្ហាច្រើនណាស់មិនអាចនឹងយល់បានលក្ខខណ្ឌទាំងអស់នោះទេចៅក្រមសំណើមួយទៀតគឺតកតងទៅនឹងការពិនិត្យចុងក្រោយនៅក្នុងរបាយការណ៍នេះគឺថាគាត់មានសម្បទាក្នុងការចូលរួមនៅការសន្តិនឹងគាត់អាចស្ដាប់បានគាត់អាចឆ្លើយគាត់អាចឈរបានទៅតាមផ្លូវរាងកាយទោះបីជាមិនប្រើពេលយូរក៏ដោយគាត់មានលទ្ធភាពវិភាគត្រូវនឹងខុសដូច្នេះមុខងារបញ្ញាបញ្ញាមិនត្រូវបានចុះខ្សោយទាំងស្រុងទេមូលហេតុដែលថាគាត់មានការចងចាំខ្សោយដោយហេតុថាគាត់ជាស្ត្រីវ័យចំណាស់តើអ្វីដែលលោកឆ្លើយតបទៅនឹងសំណើរបស់ព្រះញ្ញាចំណុចនេះដែលថាគាត់មានលទ្ធភាពនឹងចូលរួមបាននោះចម្លើយខ្ញុំគិតថាវាមានបញ្ហាពីរមួយគឺសមត្ថភាពខាងរាងកាយសម្បទាដែលចូលរួមដែលលោកស្រីបានលើកឡើងមិញនេះគឺថាគាត់អាចស្ដាប់អាចអង្គុយយូរហើយអាចនិយាយបានយើងមិនដែលនិយាយថានេះជាចោតបញ្ហាទេចំពោះយើងបញ្ហាសំខាន់គឺថាមុខងារសតិបញ្ញាដែលជាលក្ខណៈវិនិច្ឆ័យសំខាន់ដែលយើងពិនិត្យតកតងទៅនឹងសតិបញ្ញាគឺថាមានបញ្ហាសំខាន់ជាបញ្ហាធ្ងន់ធ្ងរដែលថាលក្ខណៈវិនិច្ឆ័យដែលយើងបានពិភាក្សាខាងដើមតកតងនឹងដំណើរការនីតិវិធីការលទ្ធភាពក្នុងការណែនាំមេធាវីរបស់គាត់យើងជឿជាក់ថាឥឡូវនេះលទ្ធភាពក្នុងការធ្វើសក្ខីកម្មក៏ត្រូវបានចុះខ្សោយដែរដែលហេតុថាបញ្ហាសតិបញ្ញាទេមិនមែនមកពីបញ្ហារាងកាយនោះទេសំណួរនៅក្នុងឱកាសចុងក្រោយនៅពេលដែលលោកម្នាក់បានទៅជួបបាននិយាយអំពីរបាយការណ៍របស់លោកគឺថាលោកធ្វើការវិយតម្លៃថាតើជំងឺវិកលចរិតរបស់គាត់នឹងចុះខ្សោយឆាប់ប៉ុណ្ណាហើយបានបញ្ជាក់នៅក្នុងសំណើចំពោះមុខយើងថាតើលោកមានទិន្នន័យប្រវត្តិគ្រប់គ្រាន់ដែរឬទេដែលធ្វើឲ្យលោកយល់ថាអាចជឿបានដែលអនុញ្ញាតឲ្យលោកធ្វើសេចក្តីបញ្ជាក់ថាអំពីការធ្លាក់ចុះនៃជំងឺរបស់គាត់ឬក៏នៅតែស្ថានភាពដដែលដូចពីមុនដែលលោកបានធ្វើតេស្តនោះចម្លើយបាទយើងជឿថាមានការធ្លាក់ចុះបាទទៅមុខនៅក្នុងរបាយការណ៍របស់យើងគឺថាយើងបានរៀបចំអំពីកម្រិតការចុះខ្សោយជំងឺនេះពីមធ្យមទៅធ្ងន់ធ្ងរដូចជាពីឆ្នាំ2011គឺថានៅថ្នាក់មធ្យមហើយឆ្នាំ2009ដុកទ័រកានិងដុកទ័រព្រិនឌិតគឺថាបញ្ជាក់ថាស្ថានភាពរបស់គាត់នៅស្រាលដូច្នេះវាមានការវិវត្តទៅមុខបាទគឺកាន់តែធ្ងន់ពី2009គឺស្រាលបន្ទាប់មកមធ្យមក្រោយមកគឺធ្ងន់ឥឡូវនេះវាបដូរពី15ទៅនឹង18
ក្នុងឆ្នាំនេះដែលកំណត់ដែលថាតេស្ត MMSA របស់ចកធីតានោះដែលយើងយល់ថាមិនត្រឹមត្រូវតាមស្តង់ដារនោះគឺយើងមិនយកមកពិចារណាហើយបើយើងពិនិត្យមើលគោលការណ៍ដែលត្រឹមត្រូវគាត់បានបន្ទុកពី11ទៅ14តែប៉ុណ្ណោះនេះគឺជាលក្ខណៈវិនិច្ឆ័យតាមក្បួនវិទ្យាសាស្ត្រដែលយើងយកមកប្រើខ្ញុំគិតថាខ្ញុំនឹងសូមឲ្យសាស្ត្រាចារ្យ Campbell នឹងជួយបន្ថែមមតិលើបញ្ហានេះផងដែរជាក្រុមសូម Dr. Campbell អញ្ជើញខ្ញុំគាំទ្រអ្វីដែលបានលើកឡើងយើងឃើញច្បាស់ថាតាមប្រវត្តិអំពីការវិវត្តទៅមុខគឺថាទៅតាមដុកទ័រការសុនបណ្ណាតហើយនឹង Brendan ហើយក្នុងការតេស្តអំពីលើមុខងារខ្ញុំយល់ឃើញថាគ្រប់ពេលដែលខ្ញុំបានជួបគាត់គឺថាមានការវិវត្តចុះទៅមុខគឺថាអំពីលទ្ធភាពសតិបញ្ញារបស់គាត់ចុះជាលំដាប់ការចុះខ្សោយនេះគឺថាមិនបានកែលម្អឬក៏ប្រសើរឡើងដោយការប្រើថ្នាំព្យាបាលនោះទេជាក្រុមសូមអរគុណមេធាវីនឹងចង់បានឲ្យឃើញសនិងខ្មៅប៉ុន្តែអ្នកវិទ្យាសាស្ត្រមិនចង់បានឲ្យឃើញខ្មៅសប៉ុន្តែនៅក្នុងរបាយការណ៍របស់លោកបានប្រើពាក្យដូចជាថាទំនងជាមានលទ្ធភាពថាយើងមានទស្សនៈថាយើងមិនគិតអានេះជាពាក្យដែលអ្នកវិទ្យាសាស្ត្រប្រើអញ្ចឹងលោកចង់និយាយថានៅក្នុងកថាខណ្ឌ60នៃរបាយការណ៍របស់លោកគឺថាតាមគោលការណ៍រោគវិនិច្ឆ័យយើងនៅតែយល់ឃើញថាលោកស្រីអេងធរិតពិតជាមានជំងឺវង្វេងស្មារតីឥឡូវនេះខ្ញុំចង់ឲ្យច្បាស់ថានេះជាសេចក្តីសន្តានដែលលោកបានយល់ស្របអញ្ចឹងដែលថាมันមានសង្ស័យអ្វីទេมันមានការព្យាបាលអ្វីដែលលោកអាចនឹងស្នើទេដែលអាចនឹងរក្សាស្ថានភាពបញ្ញត្តិរបស់គាត់អំពីសតិបញ្ញារបស់គាត់ឲ្យនៅថេរឬទោះបីជាមិនល្អជាងនឹងក៏ដោយតើទស្សនៈថាតើអាចនឹងស្នើបានទេតកតងទៅនឹងសេចក្តីសន្តានរបស់លោកឬក៏វាចប់ត្រឹមតែប៉ុណ្ណឹងចម្លើយនេះគឺត្រឹមត្រូវយើងច្បាស់នៅក្នុងទស្សនៈរបស់យើងគឺអៀងធរិតគឺថាមានជំងឺវង្វេងស្មារតីធ្ងន់ធ្ងរមិនមានការព្យាបាលណាមួយដែលមានប្រសិទ្ធភាពទេដូច្នេះហើយយើងមិនមានអនុសាសន៍ដើម្បីឲ្យប្រើការព្យាបាលប្រើថ្នាំអ្វីតទៅទៀតទេចក្រមខាត់រ៉ៃនេះប្រហែលជាបញ្ហាចុងក្រោយយើងឃើញច្បាស់អំពីការអាននៅមតិយោបល់ខាងវិទ្យាសាស្ត្រតកតងទៅនឹងជំងឺ Alzheimer ឬក៏ជំងឺវិកលចរិតផ្សេងទៀតដែលថាការសាកល្បងជាច្រើនកំពុងតែអនុវត្តហើយត្រូវបានបញ្ចប់ផងដែរថ្មីនេះគឺថាមានដំណឹងធំមួយគឺថាការជំនុំជម្រះដ៏ធំត្រូវបានបញ្ចប់ដោយថាមិនមានការកែប្រែលម្អធំធេងចំពោះអ្នកជំងឺដែលបានទទួលការព្យាបាលជាមួយការប្រើវិធីសាស្ត្រថ្នាំថ្មីតើមានការព្យាបាលឬក៏មានមតិយោបល់តាក់ទងទៅនឹងទស្សនៈវិស័យខាងវិទ្យាសាស្ត្រខាងវិស័យពេទ្យឬក៏វិកលវិទ្យាថាតើមានជំរឿសណាអ្វីបន្ថែមក្រៅពីនេះដែរឬទេThere are no ចម្លើយមិនមានការព្យាបាលណាមួយដែលអាចមានដែលថាអាចនឹងមានប្រសិទ្ធភាពចំពោះស្ថានភាពលោកស្រីអេងធរិតទេការប្រើថ្នាំដែលយើងបានប្រើព្យាយាមនោះសាកល្បងនោះគឺ Rivastic មានជាពិសេសគឺជាមានប្រសិទ្ធភាពគឺថា1/3នៃអ្នកជំងឺតែប៉ុណ្ណោះហើយគឺថាប្រសើរថាមានជំងឺ6ខែគឺថាប្រើទៅអាចនឹងពន្យឺតតែប៉ុណ្ណោះមិនអាចព្យាបាលឲ្យត្រឡប់មកដើមវិញទេគឺថាมันមានថ្នាំណាដែលអាចនឹងកែលម្អឲ្យគាត់មានស្ថានភាពដែលអាចនឹងគាត់អាចនឹងមានស្ថានភាពធម្មតាល្អវិញនោះទេ
ชาวกรอมตาเมียนไว้ได้เนชมเนียนช่องเมียนเตะเตะได้เกี่ยมันบานในยี่อัมพีระบายการบอกอลูกนู้เชื่อพิเศษอัมพีพอตังในยังบานสดับพิมพ์สมัยนู้ Could I just add จำเลยแต่ต้องอัมพีอยู่บอลมวยได้เกี่ยมฉลายตอบต่อหนึ่งการปดหรือการคลายเหมือนล้อมโดยดร.กาสนบนานจังก็ถ้าเวียนมีการลำบากนะโดยดร.คัมเบลมันจะได้ขนมการถือปดอัมพีการกายปลายอัมพีอนามัยต่อกลุ่นระบบกอดโดยชิกอดเรียนโนมดักสมปดชื่อดาวนี่ยังมีการไปบะขนมการถือปดแบบนี้เอาไว้ได้ยังกอดสมกอลนุกทากาลังเจ้าในมุกเงียสเตปัญญาระบบกอดเชื่อพิเศษอัมพีการตุกกลมหังอาการะกองกายระบบกอดชมพูบกลึกเนี่ยเยี่ยมเช่นเดิมคือถ้าประสันบามนุษย์ถือปดคือถ้าเกอหนึ่งถือปดได้ปนใต้นี่เป็นมีการเข้าขึ้นนี่ปีมาดองแต่มาดองจิตวิสัยไปได้ฉลายตอบตัวหนึ่งสมนูแต่ตอนหนึ่งการชองช้ำโดยหนึ่งดำหนักการเลยยังสู้สมเพียรก่อนนั่นก่อนมันช้ำชั่วโมงประเดี๋ยวบอกก่อนเตะปนใต้ไงตีปีก่อนจำชั่วโมงประเดี๋ยวก่อนนี่เชื่อแต่สนาระบอกย้ำคือถ้ามนุษย์ปีบะหนึ่งถือปดอัมพิกาจองจำระบอกล้วนนะหายมีปัญหาชราอันเทียดคือถ้ายังตัวนั้นเมื่อปีมือไงแต่มือไงคือการทะเลจ่อหายการจองจำหนึ่งการนึกเคยคือถ้าพลักพโดเป็นคลาก่อนนึกเคยไก่กาได้บานก่อนเรียนในบ่อเตปนแต่กาสันตเนียบต่อหมอก่อนถ้าเตยมเรียนในพนมเปญเตโดยเฉพาะบาเมียนนามมันเนี่ยถือปดกินหนึ่งเรศากาถือปดนั่นคือโดยแค่นี้ก็ถ้ากินหนึ่งประกันการถือปดนั่นได้ปนนี้คือไปเข้าแค่นี้ไปการมวยแต่การมวยชาวครามขันไรลูกประเทศชมบานบรรชอบการตั้งสมนุบอกยังไม่ชิมสมออกกุลเนี่ยชิมยินถึงใบสมเด็จลูกจะกรมสมัครละไว้บาสมอกุลลูกประเทศขยมเมียนสมนวมมวยได้บานไปเพียสายต่างไปอยู่มาให้คือปัญหาวิธีซะให้ได้เปะปอนตัวหนึ่งการทำเทส MMSE คือมีในทางการทำเทสแต่เลยสถานเพียบเพลย์จัดบอลเนี่ยจงือปัญหาเปะปอนตัวหนึ่งการปิดนัดนี่คือจีปัญหาได้มีสตองดาตรมเตอร์ถ้าลูกอาจเป็นเจ้าบานเต้ถ้าสมนัวต่างอ๋อนั่นคือมีการไอเกับปีองการอันตรายเช็ดได้ตัวมันตกค้างสกปรกได้เลยเต้ถ้าสมนัวต่างอ๋อนั่นคือจีสมนัวได้อาจตัวโยกบ้านเลยค้างปีพบโลกค้างเชิงหรือก็ค้างทุกบงหรือก็สมนัวสำหรับส่วนเนี่ยจงือต่างอ๋อนั่นคือถ้าอาจปราบ้านในกรุบตีต่างอ๋อในขนมปีพบโลกโดยทำมันมีเจ้าจะปัญหาไปนุเตจำเลย MMSA คือปลาเชื่ออันตรายเช็ดว่ามันจะปัญหาในขนมนู้นก็อาจทำมันสอบตัวตามแบบทอนโนเตในขนม MMSA คือถ้ายังมีแต่เสียงเตี้ยได้ถ้าวิสอบแต่ตรงตัวหนึ่งการดัดบรรทุกในขนมประเภทแต่เสียงเตี้ยนู้นได้คิมโยลเคยทานในเชียประเภทแต่เดซัมสอบ MMSA นี่ดำไปยงมาปลาเว็บบางหายถ้ามีการกายปลายขนมเดียเป็นพันท้ายวิสรอบติดตามเอาไว้ได้ยังเราเคยในจำพวกการในลูกเองเถิดคือถ้าการถือแต่ข้อนี้คือถ้าพิธีได้ปลานั่นคือชีวิธีได้ตกจัดบานการปีมาสมัยยังบานสดับลือทามูลเหตุได้ลูกใส่เจาะทิดาบานกายปลายสำนัวในแต่นู้คือโดยซาได้ทานในประเทศกัมพูชีณจงือได้กอดเป็นนัดนึกคือทากอดเมียนกำรัดบาปทวาเตียบให้กอดอาจปิบ้าក្នុងការយល់នៅសំណួរដែលនឹងចោទសួរហើយបន្ទាប់មកគាត់ទទួលស្គាល់ថាចំពោះជនជាប់ចោទអៀងធីរិតនេះគាត់មានកម្រិតវប្បធម៌ឬក៏កម្រិតអប់រំខ្ពស់
ខ្ពស់ជាងប្រជាជនធម្មតាហើយលោកស្រីវិជ្ជបណ្ឌិតក៏បញ្ជាក់ដែរថាមូលហេតុដែលគាត់កែប្រែតេស្តនោះគឺដោយសារតែបរិបទតុលាការដែលលោកស្រីអៀងធរុតស្ថិតនៅគឺថាដោយសារតែគាត់ជាត្រូវបានគេឃុំខ្លួនក្នុងករណីនេះដើម្បីឲ្យបានច្បាស់នោះតើការពន្យល់របស់សាស្ត្រាចារ្យចកធីតានោះវាអាចបញ្ជាក់បានត្រឹមត្រូវទេអំពីការកែប្រែតេស្ត MMSE នេះចម្លើយអត់ទេវាមិនមានអត្ថន័យទេប្រសិនបើយើងមិនប្រើសំណួរតាក់ទងទៅនឹងការចាំពេលវេលាហើយក៏វាអាចធ្វើឲ្យដែលថាសមស្របក្នុងការយកសំណួរផ្សេងទៀតយកមកដាក់ចំនួនដែលងាយជាងចំពោះបុគ្គលដែលថាមានបញ្ញាខ្ពស់ដូចជាលោកស្រីអេងធរិតនេះដូច្នេះខ្ញុំមិនឃើញហេតុផលណាដែលយើងត្រូវដូរសំណួរនោះទេប្រសិនបើយើងចង់ប្រើតេស្ត MMSA ចំពោះអ្នកដែលអានចេះសរសេរគឺវិធីប្រើនោះគឺថាយើងនឹងត្រូវប្រើឲ្យបន្ទុកគឺថាខ្ពស់ជាងបន្ទុកដែលសរុបនោះទៀតអញ្ចឹងហើយគឺថាតម្រូវឲ្យមានការចេះអាននិងចេះសរសេរគឺថាត្រូវដោយតម្លាភាពនោះគឺថាអានឹងមនុស្សធម្មតានឹងគឺថាខ្ពស់គឺថា25លើ30ឯណោះនឹងគឺថាប៉ុន្តែយើងមិនបានដោយយើងដោយសារគាត់មិនបានប្រើឧបករណ៍នោះឲ្យបានត្រឹមត្រូវតាមរបៀបដែលគេបញ្ជាក់ថាមានសុពលភាពក្នុងការប្រើនោះគឺថាទោះបីជានៅក្នុងស្រុកឬក្រៅប្រទេសក៏ដោយគឺវានៅខ្លឹមសារដដែលលោកសាស្ត្រាចារ្យ Campbell លោកមានអ្វីបន្ថែមទេសាស្ត្រាចារ្យ Campbell អត់ទេគឺចំណុចនេះត្រូវបានបញ្យល់រួចអស់ហើយបាទខ្ញុំសូមអរគុណខ្ញុំអស់សំណួរចំពោះអ្នកជំនាញហើយលោកប្រធានបាទអរគុណឥឡូវអរគុណសូមផ្ដល់វិធានការជូនទៅភាគីអាចដើមពីភាគីតំណាងថាបញ្ញាសូមជើញតំណាងថាបញ្ញាហើយអង្គជំរះកំណត់ពេលវេលាក្នុងការតាំងសំណួរដេញដោលសម្រាប់ភាគីនីមួយៗគឺមានពេលវេលា30នាទីសូមជើញ Thank you, Mr. តំណាងសហប្រញ្ញាសូមអរគុណលោកប្រធានគ្រាន់តែយោងតកតងទៅនឹងការតកតងជាមួយមន្ត្រីច្បាប់ជាន់ខ្ពស់នោះគឺថាតាមដែលខ្ញុំយល់ផ្សេងមិញនោះគឺថាមេធាវីការពារត្រូវចាប់ផ្ដើមមុនហើយនឹងបើសិនជាខ្ញុំយល់ខុសខ្ញុំរីករាយនឹងចាប់ផ្ដើមអញ្ចឹងសូមការបំភ្លឺពីតុលាការខ្ញុំយើងគោរពតាមនីតិវិធីដូចពីមុនគឺថាមេធាវីសួរមុនបន្ទាប់មកសហប្រញ្ញាហើយបន្តបាទហើយក្រោយមកគឺមេធាវីការពារនឹងបានទទួលឱកាសចុងក្រោយមួយពិនិត្យឡើងវិញសួរឡើងវិញបាទបាទឥឡូវនេះយើងតម្រូវឲ្យលោកតំណាងថាបញ្ញា
សួរមុនដើម្បីយើងកំណត់ពេលវេលាមិនឲ្យមានការឆ្លើយតបចុងក្រោយទេក្នុងន័យថាបង្កើនល្បឿននៃពេលវេលាសម្រាប់សួរដេញដោលនេះសហប្រញ្ញាសូមអរគុណលោកប្រធានខ្ញុំសូមជម្រាបសួរអ្នកជំនាញទាំង3រូបហើយខ្ញុំសូមចូលរួមជាមួយអង្គជំនុំជម្រះហើយនឹងទទួលស្គាល់វិភាគទានដែលលោកទាំង3បានជួយតុលាការក្នុងស្វែងការស្វែងរកការពិតហើយនឹងអ្នកជំនាញ2រូបដែលបានមកកម្ពុជាច្រើនដងដើម្បីធ្វើការពិនិត្យសុខភាពលោកបញ្ហាលោកអេងធរិតហើយអ្នកផ្សេងទៀតហើយបញ្ហានេះគឺមានប្រយោជន៍ហើយមានរបាយការណ៍ល្អណាស់ខ្ញុំទទួលស្គាល់ខ្ញុំសូមជម្រាបផងដែរពីចំណុចចាប់ផ្ដើមនេះគឺថាសហប្រញ្ញាក៏ទទួលស្គាល់ដែលអង្គជំនុំជម្រះបានប្រឹងប្រែងដើម្បីតាមដានយ៉ាងប្រុងប្រយ័ត្នដោយយកចិត្តទុកដាក់សេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលនៃតុលាការនេះដើម្បីធានាឲ្យមានការវាយតម្លៃឡើងវិញឲ្យបានត្រឹមត្រូវដើម្បីឲ្យភាគីមានឱកាសដើម្បីពិនិត្យមើលនិងសួរដេញដោលអ្នកជំនាញតាក់ទងទៅនឹងអ្វីដែលដោះស្រាយដែលបានអនុវត្តដោយតុលាការអង្គជំនុំសាលាដំបងចំណុចមួយទៀតដែលខ្ញុំសូមជម្រាបថាសហព្រាអាជ្ញាមិនប្រកាន់យកបញ្ហាតាក់ទងទៅនឹងអ្វីដែលលោករកឃើញនោះទេលោកស្រីចក្រមខារាយលើកឡើងម្សិលមិញគឺថាយើងត្រូវទទួលការណែនាំអំពីតុលាការកំពូលដើម្បីធ្វើការងារដោយប្រុងប្រយ័ត្នដូច្នេះហើយបានជាយើងខ្ញុំត្រូវសួរសំណួរមួយចំនួនអំពីការធ្វើការវាយតម្លៃដែលលោកបានធ្វើហើយនឹងលទ្ធផលដែលរកឃើញហើយនឹងលទ្ធភាពទៅអនាគតតាក់ទងទៅនឹងករណីលោកស្រីអៀងធរិតនេះខ្ញុំសូមអនុញ្ញាតចាប់ផ្ដើមប្រហែលជាដោយសង្ខេបទេពិនិត្យមើលនៅបញ្ហាដែលនិយាយអំពីវិធីធ្វើតេស្តហៅថា MMSE បាទ Mini Mental State Examination សាស្ត្រាចារ្យ Campbell លោកបានបញ្យល់យើងខ្ញុំពីខាងដើមតាមទស្សនៈរបស់លោកមិនមានវិសាលភាពណាមួយដើម្បីឲ្យមានការចាប់ផ្ដើមចេញពីបញ្ហាដែលសាកសួរនៅក្នុងតេស្តស្តង់ដារដែលហៅថា MMSE នេះទេគឺថាมันអាចងាកចេញបានទេខ្ញុំចង់បានសេចក្តីខ្ញុំនឹងលើកទីការសិក្សារបស់អ្នកជំនាញខាងជំងឺមនុស្សចាស់នៅ Victoria នៅអូស្ត្រាលីខ្ញុំមានឯកសារលើក្រដាសខ្ញុំសូមអនុញ្ញាតតុលាការដើម្បីជូនឯកសារលើក្រដាសទៅអ្នកជំនាញដើម្បីលោកបានពិនិត្យលើឯកសារនេះជំរាបអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារក្រដាសពីតំណាងសារប្រញ្ញាយកជូនអ្នកជំនាញពិនិត្យProfessor Campbell សាស្ត្រាចារ្យសាស្ត្រាចារ្យ Campbell បើលោកមើល Campbell លោកមើលទំព័របងមេធាវីដែលនិយាយសូមមុននឹងចាប់ផ្ដើមខ្ញុំសូមអនុញ្ញាតឲ្យតុលាការប្រគល់ឲ្យខ្ញុំមួយច្បាប់ផងនៅឯកសារនេះ If we return សាស្ត្រាចារ្យយើងត្រឡប់ទៅលើឯកសារជាសេចក្តីសង្ខេបខ្លីទេខ្ញុំចង់បានមតិយោបល់របស់លោកអ្នកជំនាញអំពីការសិក្សាអំពី MMSE នៅខាងស្ដាំដៃ
MMSA នេះគឺជាឧបករណ៍វាតម្លៃសតិបញ្ញាដែលថាគឺថាវាមានលំអៀងទៅតាមវប្បធម៌នោះដែរហើយនៅខាងក្រោមខាងឆ្វេងដៃគឺថាសំណួរមួយចំនួនត្រូវបានកែសម្រួលសម្របដើម្បីឲ្យវាមានលក្ខណៈស្របទៅតាមវប្បធម៌ហើយនឹងមានភាពពាក់ព័ន្ធហើយនឹងតកតងទៅនឹងអ្នកមានការអប់រំទាបដែលគេដាក់ឧទាហរណ៍មួយចំនួនដែលតកតងទៅនឹងវប្បធម៌បញ្ហាវប្បធម៌ខ្ញុំទទួលស្គាល់ថាលោកបានប្រើការអនុវត្តធ្វើតេស្តនេះច្រើនណាស់ប៉ុន្តែខ្ញុំមិនសួរដេញដោលពីជំនាញទេប៉ុន្តែចង់សួរថាតើលោកចាត់ទុកថាការដាក់ជំនួសឬក៏ការកែសម្រួលសំណួរនៅក្នុង MMSE នេះវាសមស្របដែរឬទេតែប៉ុណ្ណោះ We haven't considered them ចម្លើយយើងមិនចាត់ទុកថានេះជាចាំបាច់នោះទេប៉ុន្តែយើងបានធ្វើតេស្តលើគាត់នឹងគឺថាតាមស្តង់ដារហើយបន្ទុករបស់គាត់នោះគឺថាបាន7ហើយតេស្តអំពីការចងចាំពេលវេលាគឺមិនមានការកែប្រែទេការឲ្យដក7ចេញពីតួលេខ100នោះក៏យើងមិនបានកែប្រែដែរសាព្រិញ្ញាសូមអរគុណលោកបានបញ្ជាក់ក្នុងយោបល់ក្នុងរបាយការណ៍នោះថាឃើញថាមានបន្ទុកផ្សេងខុសគ្នាដែលថាវាអាចខុសគ្នាពីបន្ទុកឬ3បន្ទុកនៅក្នុងមួយថ្ងៃទៅមួយថ្ងៃនៅក្នុងកថាខណ្ឌ42នៃរបាយការណ៍របស់លោកតើខ្ញុំយល់ត្រឹមត្រូវដែលថាបន្ទុកនៅក្នុង MMSA គឺអាចខុសមួយឬពីរប៉ុន្តែវាមិនប៉ះពាល់ទៅដល់ការកែប្រែចម្បងនៃលក្ខខណ្ឌជំងឺនោះទេ This may occur ចម្លើយនេះតែងតែកើតមានឡើងចំពោះបុគ្គលដែលមានបញ្ហាសតិបញ្ញាប៉ុន្តែវាអាចឆ្លុះបញ្ចាំងពីភាពនឿយហត់ឬក៏កម្រិតនៃការសហការក្នុងការធ្វើតេស្តដូច្នេះហើយបានយើងធានាថាតើពេលណាដែលអ្នកជំងឺសហការក្នុងការធ្វើតេស្តនេះអ្វីដែលយើងរកនឹងគឺថាយើងមើលគំរូនៃការឆ្លើយតបគឺថាដូច្នេះយើងមើលបន្ទុកគំរូនោះឃើញថាបន្ទុកនោះវាមានការចុះទាបជាលំដាប់សាព្រិញ្ញានិយាយពីបញ្ហានេះតកតងទៅនឹងការចុះខ្សោយជាបន្តបន្ទាប់នេះលោកស្រីដារ៉ាន់ដែលជាអ្នកជំនាញព្យាបាលដោយវិជ្ជាជីវៈនៅសិង្ហបុរីនោះបាននិយាយប្រាប់លោកថាមានកថាខណ្ឌ42ដែលនិយាយថាពុំមានការកែប្រែគួរឲ្យកត់សម្គាល់ទេចំពោះសមត្ថភាពរបស់លោកស្រីអៀងទ្រិតខាងសតិបញ្ញានេះតាំងពីការអនុវត្តកម្មវិធីដាស់សតិបញ្ញារបស់គាត់នៅក្នុងខែមីនាខែឧសភាសំកែតម្រូវថាតើគាត់បញ្ជាក់ថាมันមានការកែប្រែអ្វីគួរឲ្យកត់សម្គាល់នៅក្នុងសតិបញ្ញាថាតើលោកយល់ដូចម្ដេចដែលថាតាមបន្ទុកនោះគឺថាមានការចុះខ្សោយជាទៅមុខជាលំដាប់នោះ outside ចម្លើយជំងឺ Alzheimer គឺជាការចុះខ្សោយជាលំដាប់យឺតប៉ុន្តែវាមិនបង្ហាញឲ្យឃើញ3ខែទៅប៉ុណ្ណោះទេប៉ុន្តែអ្វីដែលយើងពិនិត្យឃើញគឺថាក្នុងរយៈពេលវែងប៉ុន្តែបើមិនមានសញ្ញានៃការកែលម្អទេគឺថាបើការប្រើថ្នាំដូចជាយើងប្រើ Rivastigmine ហ្នឹងគឺថាមិនកែលម្អទេហើយយើងឃើញថាមានការចុះខ្សោយទៅមុខហ្នឹងតាំងពីឆ្នាំ2009មកម្លេះ and the other point of ចំណុចមួយទៀតគឺយើងឃើញម្ដងនោះគឺយើងបានសរសេរនៅក្នុងរបាយការណ៍ដែលវាពាក់ព័ន្ធទៅនឹងបុគ្គលដែលគាត់រៀបរាប់នៅក្នុងនោះសំណួរតើមានការព្យាបាលណាមួយដែលធ្វើឡើងចំពោះ MMSE ដែលលោកបានធ្វើឡើងពី3ដងនោះ
តើអាចដែរទេថាមានបុគ្គលិកពេទ្យមួយចំនួនហ្នឹងទទួលការបណ្ដុះបណ្ដាលពីលោក Shredaran ដែលគាត់បានអនុវត្ត test MMSE នេះចម្លើយជាការពិតយើងយល់ឃើញថាលោក Shredaran ហ្នឹងគឺគាត់បានបណ្ដុះបណ្ដាលហើយគាត់ធ្វើការបញ្យលបណ្ដុះបណ្ដាលទៅលើ test MMSE ផងដែរខ្ញុំជឿថារបាយការណ៍បតិចរិតនេះគឺបង្ហាញចំណុចនេះផងដែរថាគាត់បានបណ្ដុះបណ្ដាលហើយវិញណាឥឡូវនេះដល់ពេលសម្រាប់ឲ្យមេឱកាសសម្រាប់ចាប់ពី2នេះទៅរហូតដល់ម៉ោង11ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពមន្ត្រីរដ្ឋបាលតុលាការទៅរួមរួលកន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីនិងអ្នកជំនាញដល់អ្នកជំនាញទាំង3រូបហើយនឹងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដោតសកម្មភាពវិញនៅវេលាម៉ោង11ខ្វះ10នាទីសម្រាប់ចុះសូមអញ្ជើញក្រុមឈរ